ខ្លួនឯងខ្លៃយ៉ានេះសំໄວហើយលាក់ទុករត់តែគេឲ្យប៉ុន្មានគេឲ្យប៉ុន្មានដែរចង់ដឹងនេះយាយប៉ុណ្ណឹងគេឲ្យប៉ុន្មានដែរអូខេមកចង់មកស្ទាមម្នាក់មួយម្នាក់មួយមកចង់មើលម៉ូតូឲ្យគេតម្លាក់ជាខមមិនមកហៀសំឡាញ់ចិត្ត ស្មើនៅប្រមាណដងកនៅតែដោះស៊ីបីសោះ5គ្រឿងស៊ីបអចូល2គ្រឿងដើមបីផ្ទុះស៊ីបីអស៊ីបអផ្សោតតែឡៃវាតែ3000ស្រៃហើយមកចោលមករត់ចោលបាត់ដកស្រោសាឡាតអារែកខ្សាត់យកម៉ូតូបាត់ស៊ីដាច់ឯងបាត់អត់ប្រាប់ឯងមួយម៉ាត់អេស្រីសានឈៀងហៀ មាត់គាត់ជូចំណាយអពមន្មិនរអ៊ូផ្លាស់ប្ដូររកថ្មីដោយអន្តនុចង់ខែដាក់សុខបាយខោគូដល់មកធ្វើការដេកជូយូជូវាលើកណាបាញ់តែរូអ្នកមានទំនងចូលចិត្តមកជូរិច្ចអេចាមិនតាពាក់ការ ដែលឯងសាច់វ៉ះវ៉ះវាបណ្ដាក់ធំប៉ះតឡងចាស់ចាស់ឆន្តផកគេអត់មានឯងសោះចង់មកពួកគេអត់មានឯងសោះចង់មកធ្វើមេសាមខ្រះហៀសាមខ្រះឆាជោភ័យឃើញណាមានប៉ាតេសាច់គោតាទឹកកំហុកជាតិដែលឆ្ងាញ់អស់ចា ដល់ពីពុកបំពេញលបៃអវីវ៉ានេះជាប្រមៃតាមក្លបសិបអបិយហាសុនផៃផាន់ជឿហៀជាអីមើលឡើយអីឡើយហៀចាំមើលមកតើគេតលែកជាខមមិនអូនជីហៀមើលបងមុន300បានហ៎បានហៀសម្រាប់ចាត់ដាក់ផាក់បានល្ងាចហៀ មានណាឈ្នះ
ยักรนเตะประยัดชื่อกับเป้เนี่ยเมมออมคือเฉินแต่เป็นเนี่ยเนี่ยชักคังคือมีกำลังเลยโอเคกระดมชมีบสวัสดีแต่ถ้าจนชาทำไมดังออกคณีว่าตลอดชาจิตทำไมช่วยในการอิจัยอัมพีสวากรรมบองรำลูมาโตเลยต้องมันมือสันมันจับไม้เมียนเลยกะซึ่งได้บ้างปัญญาอะไรเงี้ยจบคณีบ้างปัญญาอะไรเงี้ยจบคณีโอเคกระดมชมีบสวัสดีบองต่อคณีบองสนานชัดแจ้งมันท่ามาโตมาตักมันท่ามาโตทำไมมาโตโตมาโตดักเล็กมาโตจุกเล็กบองบองไอ้ดักเปียบบองระมุดบานตักอ้อชมวยในหางยืนสวากรรมบองระมุดในขนมหางปลาสมบัติในมันจับใบเมียนลอยกอบมันจับใบเมียนเนตเนียมันเตรียมเตียตรอบมันช้ำมันจับใบบังกอลไอกระซาสินบองตกกระจอมาโตจอดตะชีบานได้บองสมานจันมาก็บองจะมาโตยอดตะชีบานนะบองอะไรจังใหญ่เหงซีบิงติกปลาซีบิงติกบองให้มันกระโดดได้ไหมปลาเมซาแต่มังคุดจะบองซาแพงเครื่องปลาเมซาแต่กรัมเครื่องที่บองซาสละเล็กปีกระดาษปนใบซาซาแต่กรัมเครื่องที่บองแต่เลือดเหี้ยเหี้ยปีปีเมียนหลังเงี้ยเกมมาย่อยปีนั่งเงี้ยเกมมาย่อยที่ได้บองปีนั่งหลังเงี้ยเกมมาย่อยที่ทำเกมดักปีหายบองไปงัดเกาะมวยนั่งบองไปงัดเกาะมวยบองบองไปงัดเกาะมวยนั่งเกาะมวยบองอะไรสกอบองไปงัดชอบอ่างบองสกอตันบองบองไปงัดมันโดนกระดิ่งโดนกระดิ่งโจ้โจ้ถุงโจ้เธอเศร้าเธอไอ้นะป้านี่กินเชียบประเภทแบบโตซีบอกำลังปีร้อยห้าสิบเซซีบองบองช่างมาซีบอปีร้อยห้าสิบเซซีสี่โซนอภัยเองจังบ้านไหนบองจังบ้านไหนบองป้ารู้รวมกันในกระซามบองกันตากระดาษใบสลักตาเป็นรอสำหรับโบชเนียทัวร์แกอันตายันมันสะพายกระซ่าลิขิตบัญชีประคายการเอกสารไปหมดแต่ปนัสนาบอกบนกอชินารอซีอันตายันมันมัวสะพายกระซ่ามวยมันจับไม่เมียนลอยกำมันจับไม่เมียนอัตเนียมันจับไม่เมียนตัวมันจำมันจับไม่ต้องกอลเอกสารสิ่งบงตกกระจอมาโตจากตะชีบานก็เยอะมาโตเยอะตะชีบานนะบงสไลปรอเชบานในคณีก็เสื้อมาโตอะไรมันนะปรางปอนดลาเชียงปรางปอนดลาเชียงเปี้ยมาจังต้นเปี้ยมาจังครบบางบานต่ออ๋อบางบานต่ออ๋อเปี้ยมาจังต้นเปี้ยมาจังครบชีบานต่ออ๋อชีบานต่ออ๋อสำคัญเนี่ยเลือกจะจัดเปี้ยมาจังตัวแบบไปเจอตัวตนตึ้งใบปอนหรอกไหมใบปอนใบปอนบอกมันใบปอนเป็นปอบบางไว้ก้อนที่มีปลาบ้องจำบ้านเราไปมาต่อซีบ้ากำลังปีร้อยห้าสิบเซซีสี่ส่วนมาไปหมดเลยแต่หนังเอ็กโทดันหมายปีหมดน่ะล่ะเชียงโอ้ยบ้องปั้นแต้มมาตอนนี้เอาดาวปีหมดแล้วลุ้นตะแผงปอนเชียงชุนบ้องไงตะแผงปอนเชียงแผงปอนน่ะล่ะเชียงกับตัวนายโจ้ปอนติ้งมาต่อชีสันจันโจ้ปอนตามคอยโต้ชีสันนะบ้องกำลังระเบิดมันเราหดตะดาวใบระเบิดมีระเบิดซ้ำมีระเบิดซ้ำมีระเบิดละมอมไม่ละมอมยังไงกำลังระเบิดมันจะเลยกองตาตายมาได้เฮสบันเช็ดปลาปอนอาบีแอปปลาไม่ซีสังติกปลาซีสังติกปลาปอนอาบีแอปจับมวยสิบปีปลาจับมวยสิบปีบังโอ้ยบังป้องสมังกูสไนเรียบได้จุดสไนฮะบังน้องอ่อนใสโอ้ยอะไรจะมาเมตตาแก่สาวเรามาตอนนี้จะเอาคะแนนตายมาดองจ้ามาซานี่มันเอาข้อมาซานี่มันเอาข้อตะลุกเตะโอเคยังมาเมตชุมนุมประเภทมาตอนนี้ตายมาดองบังสมังจะต่อคะแนนจ้าโอ้ยสวยสวยจ้าสวยสวยบังบังสวยสวยจ้าเมียนประปอนแอบีไอปราบเบกเซซังเก็กบองสมานชัดต่างอักเนียปราบประปอนแอบีไอยังไงกำเนิดระเบิดบ้านเราตะดอกใบระเบิดบองสมานชัดข้างฟอนกิจระเบิดดักซอยเฮสมานชัดจามระเบิดดักซอยเมียนในทางระเบิดจึงอันชีตามสกตามพ่อเมียขมายหดเลยอันชีตาระเบิดปนนางบานให้จังอันชีชวนเฮมอันชีตาระเบิดปนนางบานให้จามระเบิดจ้าสปอร์ตกิจระเบิดละมอมจังเฮชีดาเล็กขนมปังจ้าชีดาเล็กขนมปังตามสกตามพ่อไอบานเลยขี้ระเบิดนี่สปอร์ตพลังระเบิดดักแคลมพอดเฮชกาตะไลปะฮอจอจังชกาตะไลจะปะฮอจอปะใต้เฮือนใบปะฮอให้ชีตะปอนปันนั่งเตะบ้านนี่หรอกซาดออกชากับหรือไฮโซตอนสมัยเฮียอันเลยอันส่งบางห้าชุมนาหลบบนสปอตอันเลยอันชีจุนเฮียเมื่อตายมาดองบ้านชีจุนบองเมื่อตายมาดองชีจุนบองเมื่อตายมาดองใส่ปลอกชีบานในคณีชีบานโดยคณีมาต่อกระดับปนตะแลปิกงตะนามันต้องปราณในสุขไม่ชอบมาตอนนี้จอดแต่เจ๊ชีบานมาขายจับบองเลยชีบานมาขายจำโยงเลยบองเกย์บองเยอะมาตอนแต่เจ๊ขายผมใบขาดนับจับบองเลยเกย์มันต้นเชื่อมาซามาซาซึนมาบองโอ้โหมาซีบออฟฟิศห้างเซเซเซบองเซรีซอนมาไพ่เฮียสำลังชัดหน่วยไทยกำใจประมาณบองมาร้อนตะลายเชื่อมาต้นเชื่อตะเจ๊กเจ๊กบ้านมาขายฉับบังเลยเจ๊กบ้านมาขายจำโยเลยบองใส่ปลอกเจ๊กบ้านนักเนื้อสต๊อกสลับดูแต่ห้างแดงบองไม่เอาเลยกรอบดูตามใส่ปลอกเจ๊กบ้านนักเนื้อเฮียสำลังชัดยักมาต้นช่างไวโดมาต้นทำไมกระบาลปลากระบาลนะบองมังรึบกระบาลเต็งเชื่อใส่กระบาลนะเฮียจ้าใจเมียจีบไอ้ยบองใจไปเมียนเฮียสำลังชัดปีปอนอะไรเชื่อโซ่แบบไพ่มาต้นทำไมแก้ระบบกรมหอนออริจินอลออริจินอลแต่ละบองมาต้นในกรมหอนตะเนียจูนบองให้ขย่อมตะเนียจูนบองเตี้ยตะเนียจูนบองปีมันมาตะเนียจังตะช้อแล้วบองไหมมันแมนเจ็บบองเมียนสะพายตะเนียจูนบองเต็มเต็มมันมาตะเนียจังตะไปจะเอาหมอนได้บองไหมแมนเจ็บบองเมียนกาตะเนียจูนบองตะเนียกุยกาอยากบัดได้เมียนกาช้อหัดตะเลยข้างบอกตาจูนบองมาโอ้ยขย่อมตะ
អូនបាទក៏ចូល CB400cc តម្លៃបានបងCB400cc ប្រាក់មិនក៏មានប្រាក់ឈីក៏មានប្រាក់បែនក៏មានមានទាំងអស់តែបង2000ដុល្លារក្រៅដល់3000ដុល្លារស្ដៅមានជូនបងមានជូនបងឯបងឥឡូវចង់មើលអីបាទបងចង់មើលម៉ូតូអីបងឥឡូវចង់មើលម៉ូតូគេទៀតបាទបងចង់មើលម៉ូតូទៀតបងជួយតម្លាជាខមមិនខាងក្រោមតម្លាជាខមមិនតម្លាជាសំណួរអូនចង់បងចង់សួរអីអូនឆ្លើយនឹងបាទគាត់ថាបងមុន300យកបានបងបងមុន300ដល់ប្រាក់បានលាញហៀសំឡាញ់ចិត្តអេស្រីតម្លៃម៉ានបងអេស្រី3000ដុល្លារជាងហៀមកចង់ថ្ងៃនេះថ្ងៃស្អែកបានម៉ូតូជិះបាទ CB600 អូអូ CB600 អូអូមានពេលគ្រឿងខ្មៅក៏មានសក៏មានមានពេលគ្រឿងបង3000ដុល្លារក្រាស់ក៏មាន5000ដុល្លារជាងក៏មានមានទាំងអស់ដែរបងឥឡូវចង់មកមើល CB ស៊ីបីបងស៊ីបីគេចេញមិនទ្រុបដល់ល្អបំផុតអូបងផាត់តែបងបលិតនឹងឆ្នាំ2004មកសម្ដែងចិត្តអរគ្នា2004មកណាបលិតនឹងឆ្នាំ2004ចេញដល់2020ណាតាមានគេចេះបាទយូកាវាប្រហែលឆ្នាំឯងបង6ដល់10ឆ្នាំ6ដល់10ឆ្នាំបង2ឆ្នាំទៀតបាញ់កន្លោះហើយបាញ់កន្លោះហើយបង2ឆ្នាំទៀតទៀតតដឹងប្រពន្ធឲ្យឯងដឹងប្រពន្ធឲ្យវាបន្តបើយើងគិតថាក្មេងប្រុស6ដល់10ឆ្នាំបាយសលេងតិចតិចណាឯងទេបងមកតោះនេះអត់បាយសលេងបងតាងារជូនបងតាមម្ដងមកតោះក្រុមហ៊ុន original តាងារ2ឆ្នាំតលើវិក័យប័ត្រដូចគ្នាជូនបង2ឆ្នាំមកតោះនេះតែមានគេចេះណាតលុយណាតសាប់ជិះមិនចេះសាំអត់ចេះសាំទេបងស្រីប្រុសជិះបានដូចគ្នាបាទជិះបានដូចមកសិនបងស្រីម្នាក់មកទិញលុយសុទ្ធទិញលុយសុទ្ធតាស្រីប្រុសជិះបានដូចគ្នាសម័យមុនគេថាមនុស្សស្រីវល់ចក្រានអាចុំបាញ់ដែរចក្រានមកឡើយមនុស្សស្រីសម័យនេះវល់100ចុំឲ្យមើល100ចុំមកអស់ហើយជាមុនហុកណាស៊ីបីកំឡុង400 ប្រើជិះប្រាជីបងប្រាជីបងសំណាញ់ចិត្តគឺជាប្រភេទម៉ូតូដែលមានម៉ាស៊ីនណែម៉ាស៊ីនធន់មកងាយខូចបាទមិនងាយខូចទេវ៉ាវអូយបាប់លើវ៉ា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 ប៉ុន្មានបយោបាទ3.5បងជាមុននៅប្រភេទនេះរំលោះមកខាង100ដុល្លារ100ដុល្លារទេបងអូយបាទម៉ូតូទី2400ប្រាជីបងជាប្រភេទម៉ូតូម៉ាស៊ីនញ៉ែកតែមានប្រភេទម៉ូតូម៉ាស៊ីនញ៉ែកបងញ៉ែកខំម៉ាស៊ីនធំតានេះ2ឆ្នាំនេះ2ឆ្នាំរំលោះក្បាន់ទាំងចលោសិតក្បាន់ជើងម៉ូតូចាស់វាយដោម៉ូតូថ្មីក្បាន់នេះបានទាំងអស់តែបងជូនព្រីជូនបង7មុខបងបានរបស់ជូនបងមួយទៀតបាទព្រីជូនបង7មុខបងវ៉ាវស្អាតខ្លាំងមែនតើបងសម្រាប់ចិត្តអស់គ្នាជាមួយនឹងប្រភេទម៉ូតូហុងណាស៊ីបីកំឡុង 400cc 400cc កំឡុង 400cc ហើយសម្រាប់ចិត្តរបស់មកខែ100ដុល្លារហ្នឹង100ដុល្លារទេបងចាំបាន2000ក្រាស់ក៏មាន3000ក្រាស់ក៏មានមានទាំងអស់បងមានក្រុមមកក្រុមម៉ាក្រុមស្រីក្រុមអាជូនបងបាទបើថាបងមុន250បងបងមុន250ក៏បានមាន3លក្ខខណ្ឌឲ្យបងជ្រើសរើសលក្ខខណ្ឌទី1អត់មានលុយសោះអត់មានអ្នកទានអត់មានទ្រព្យប្រចាំចាំ2 3ថ្ងៃបានម៉ូតូលក្ខខណ្ឌទី2មានរស់ចូលរួមមិន200 300ដាក់ប្រាក់បាច់ថ្ងៃអ្នកខែបាល់ល្ងាចលក្ខខណ្ឌទី3បងមានរស់ចូលរួម600ដល់700ដាក់ព្រាមបានម៉ូតូយកជិះព្រាមបានព្រាមបងដាក់ព្រាមបានម៉ូតូយកជិះព្រាមវាសម្លាញ់ចិត្តបាទគាត់ថាទូកតម្លៃចាក់2000ឡើងមានបងមានជូនបានទាំងអស់មានទាំងអស់តែស្អីក៏លួនដែរលួនទាំងអស់តែលួនតែទាំងអស់ហ្នឹងឲ្យតែម៉ូតូលួនទាំងអស់បងលួនតែទាំងអស់ហ្នឹងបងសម្លាញ់ចិត្តបាទឥឡូវបងចង់ឃើញទៅមួយណាទៀតបងចង់ឆ្លងកន្លែងណានេះទូកបាននេះដុកថ្មីកែហៀសមាជិកថ្មីកែស្រី2019ដុកថ្មីកែសោណាំ9 3000ដុល្លារជាងតានាពេលឆ្នាំថែបោកប្រព័ន្ធមុខថែបោកប្រព័ន្ធរបស់ខេជាអមអូត្រីចំអូយតានាជូនមក2ឆ្នាំហៀសមាជិកបាទនេះ2ចាំតើលោកតាម៉ូតូក្រុមហ៊ុនហ្នឹងហៀបាទចាំទៅតាមរំលោះមួយខែបានទេមួយខែ50មកដាក់ឯកសារមកហៀមួយខែ50មកខែ50មកដាក់ឯកសារមកហៀឆ្នាំ2020ឯងគឺជាសម័យគេបោករំលោះហៀបោករំលោះអូឥឡូវជួងមកប្រាប់មើលមើលប្រាប់ដូចបាទប្រពៃស៊ីសាំងតិចប្រពៃស៊ីសាំងតិចកន្លាំង 400cc ម៉ាស៊ីន4ម៉ាស៊ីន4បងកន្លាំង4ហើយម៉ាស៊ីន4ម៉ូតូតម្លាក់កុងតឺន័រមិនតាន់ប្រាននៅស្រុកខ្មែរបាទម៉ូតូកណ្ដាលពូនបងវ៉ាវស្អាតស្អាតមែនទេអូយអូយបាទបងតាមើលតើដៃដៃជើងនេះស្អាតស្អាតមែនទេបងជួម៉ូតូនេះជួតាជិះជិះបានមួយខែចាប់បងលុយទេបងលុយគេបងជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង 400cc 400cc ប្រើមិចស៊ីសាំងតិចហេសម្លាញ់ចាស៊ីសាំងតិចទេបងអូយសួយសួយខាប់តាំងបងអូយបាទ CB400cc បងបាត់ថារំលោះមួយខែបានទេបងមកខែ90ដុល្លារឡើង90ដុល្លារឡើងបងឥឡូវចង់មើលម៉ូតូអីទៀតបាទបងចង់មើលម៉ូតូអីបងចង់មើលម៉ូតូគេចេះជិះឲ្យមើលទាំងអស់ជិះឲ្យមើលទាំងអស់ឥឡូវចង់ប្រាប់ដំណឹងមួយបាទអីគេបងចង់ប្រាប់ដំណឹងមួយថ្ងៃនេះលក់ដាច់សាហាវគោខើដាច់សាហាវតែបងឥឡូវមកពេញដាប់ជាងហ្នឹងត្រូវទេបាទបងបាទលក់បានប្រមាណគ្រឿងបានគ្រឿងឯងបងបើឲ្យជាង8គ្រឿងឯហ្នឹង8គ្រឿងឯហ្នឹងឥឡូវអត់ដាប់គ្រឿងឯបងចា10គ្រឿងឯហើយថ្ងៃ A15 មានគោតើលេបាទមានគោបងឥឡូវបាត់ដាក់ហោមួយបាត់ដាក់ហោទៅណាមួយបងបាត់ដាក់ហោមួយហៀមួយឯងបងចាដាក់អស់ដាក់អស់អស់តាំងបងហើយថ្ងៃគោពិបាកចិត្តមិនក៏លួតដាច់ម៉ែដាក់ណាស់បងហើយមិនក៏បងប្អូនបងប្អូនជឿទុកចិត្តជាមួយហាងខ្ញុំម៉ែមកពីអីបងមកពីអីបងប្អូនទាំងអស់គ្នាមកពីអីបងអវ
វ័យដែលសំខាន់គឺទំនុកចិត្តនិងគុណភាពដាក់ខ្ញុំផ្ដល់ជូនបងអូយបងបើបងជឿទុកចិត្តនៅមួយនៅហាងខ្ញុំបើបងជឿនៅជួបហាងខ្ញុំជាជំរើសទី1មិនឲ្យបងខកបំណងខាត់ពេលវេលាសុំបីតែមួយវិនាទីដែលបងឈានជើងចូលហាងខ្ញុំមិនឲ្យបងខកបំណងទេបងបងឃើញអ្នកលក់ហងាយស្រីផងខ្ញុំជិះទាំងអស់ជិះទាំងអស់ខាងតើកន្លងមកពន់សេះសេះក៏ខ្ញុំជិះជូនបងមើលដែរតើម៉ូតូក៏ជិះជូនទាំងអស់ចង់មិនចាប់ឲ្យទឹកចិត្តអ្នកលក់ចង់មិនចាប់ពីផលិតផលខ្លួនឯងថាល្អឬមិនល្អបងមើលទៅតាមឡាយដល់ហើយមើលតាមឡាយដល់ហើយបងធម្មតាតើរបស់ល្អគេហ៊ានសាក់ជូនបងមើលអីអូយដល់របស់ញ៉ាំចង់បាញ់ញ៉ាំកាត់គេញ៉ាំជូនបងមើលក្នុងឡាយឯងម៉ូតូដូចគ្នាតើតាជិះកាត់ទៅខ្ញុំជិះជូនបងមើលក្នុងឡាយបងឃើញឯងខ្ញុំស្រីឯងបងបាទស្រីទេបងខ្ញុំស្រីឯងខ្ញុំជិះម៉ូតូដល់កម្លាំង 1000cc ជូនបងមើលទៀត 1000cc បងកាប់ BM ណាស់ខ្ញុំជិះ BM តាឡង់ទៅវយយអអក៏ខ្ញុំជិះសំខាន់ឲ្យតែស្នើថាចង់ឲ្យខ្ញុំជិះជូនបងមើលគាត់ជិះជូនបងមើលទាំងអស់ជិះឲ្យមើលទៅទាំងអស់នឹងបងសមាជិកគាត់សួរ A15 តម្លៃម៉ានអី A15 ឥឡូវនេះសល់តែមួយគ្រឿងឯងកំពុងតែកាត់ចោលទៀតដាក់អស់ដាក់អស់ដាក់អស់តែឥឡូវកំពុងតែដៃកងខ្នះហើយតើវៃក៏លក់ដាច់ម្លេះអូយមើលចឹងបងមានបងបងតើអស់គ្នាទៅជួងមានថ្ងៃនេះបាទទៅមានថ្ងៃនេះបងបងចំណាយពេល10នាទីក្នុងការដាក់ឯកសារបងនឹងទទួលបានរបស់ដែលមានគុណភាពហើយស្តង់ដារបំផុតចាញ់ពីហាងខ្ញុំបាទគាត់សួរ CB តម្លៃម៉ានទៅបង2000ដុល្លារក្រាស់ដល់3000ដុល្លារស្ដាំមានជូនបងបាទយ៉ាមហាអំធីអស់ចង់ប្រាប់អំធីមួយទៀតឥឡូវអំធីពោះផែឡាយរងឯនឹងបាត់ទៅបាត់ទៅទៀតហើយបងតែងចំណោយសតហៀមមកពីកំពង់សោមមកពីកំពង់សោមកពីកំពង់សោអត់ទេទីលុយសតក៏វាយដូរម៉ូតូវាយដូរម៉ូតូតែចាំឡាយម្ដងចូលអំធីអូយមកពីកំពង់សោមណាត់គាត់ដែរអូយងើបមកតែម្ដងបាទគាត់សួរថាម៉ូតូនេះសោមម៉ានទេបងជាមួយនឹងប្រភេទម៉ូតូជើងមហា A15 សេរីសតនៅប្របីម៉ូតូការរៀងចេញសេរីក្រោយសេរីក្រោយទេសេរីក្រោយតំសេរីខ្លាំងមែនតើហៀសសមាជិកជាមួយនឹងប្រភេទតែអ្នកជួនហៀវពេជ្រសាំថាអំពលមុខបបបានរបស់ជួនហៀវមួយទៀតធ្វើការរងចាក់កបងបាននៅតែជួននៅទៅព្រឹមអាក់នៅតែជួននៅតែជួនអេនៅតែជួននៅតែខ្លួនឯងនៅកន្លែងធ្វើការបងបានទាំងអស់បងបានទាំងអស់បងធ្វើការរងចាក់ធ្វើការសំឡងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនប្រតិហានភ័យអមបងបានទាំងអស់បងបានហើយបងប្រាក់ចំណូល150ដុល្លារឡើងទៅលើបងបានបងបានបងអ្នករស់ស៊ីលក់ដូរបានតាមអនឡាញលក់ត្រីលក់បន្លែលក់ខ្លាលក់សេវាជើងរត់ផាសអេបរត់ក៏បានលក់ឲ្យលក់តើអស់បងលក់អាយតបងលោកបងជួតតបក៏លោកជួតតែកណ្ដាលលោកតាមតបលោកតាមសាប់លោកតាមផ្លូវបងបានទាំងអស់បងបានទាំងអស់រងរឿងកណ្ដាលឯកសារមកហៀសម្ដេចសេវាកម្មរបស់រក្សាការសម្ងាត់ជូនបងជាមួយនឹងប្រភេទម៉ូតូចាស់មហាអង្គធី15សេរីជាមួយនឹងប្រភេទម៉ូតូចាស់មហា A15 សេរីសុន18ម៉ូតូចេញក្រោយគេម៉ូតូក្រោយគេបងរំលងមួយខែ90ដុល្លារ90ដុល្លារទេជាមួយការដាច់កស៊ូចុងសក់បាទមួយខែ90ដុល្លារទេបងមកយកម៉ូតូយកទៅជីម៉ានដាច់កស៊ូអូនយកកស៊ូយកទៅលឿនៗណាបងជាមួយបាទយ៉ាមហា A15 ពុកយ៉ាមហា A15 ការី2018ម៉ូតូកណ្ដាប់ពុនម៉ូតូទម្លាក់មកពីកសុំបាយតឯងយ៉ាយកស៊ូចង់សក់ក៏វាទៅហៅតាមដែរ90ដុល្លារទេណាមួយខែ90អានឲ្យចង់មកស៊ីបោ600អអតម្លៃ3000ជាងឯងបងចង់ឃើញទេបងអានឲ្យចង់មកស៊ីបោកណ្ដាប់តម្លៃ3000ដុល្លារជាងឯងបាទបងចង់ឃើញអត់បងចង់ឃើញឯងបាទចង់ឃើញស្អាតណាស់មួយទៅបងស្អាតណាស់មួយណាស់មួយបានទេស្អាតបងណាស់មួយបងតែតាមរយៈលេខទូរស័ព្ទទាំង5000មានសហការីរបស់យើងគាត់ចាំតែទូរស័ព្ទបងតែមកបងតែមកឥឡូវលើកឥឡូវបាទទូរស័ព្ទ25បងសត្វពើហាក់3000ដុល្លារជាងហៀសមាជិក3000ដុល្លារជាងជាងមួយនឹងវាម៉ូតូស៊ីបើកម្លាំង600អអ600អអអូឆ្ងល់ខ្លួនឯងកាត់មកអីក៏ចេះចេះម៉ែស្អីក៏ចេះជីដែរនេះម៉ូតូអីក៏គាត់ចេះជីដែរបងជាងមួយនឹងប្រភេទម៉ូតូនេះវ៉ាវតែបងកម្លាំង600អអ600អអបងខ្ញុំលើកគេសួរច្រើនម៉ូតូវាច្រើនខ្មកភៀវខំមិនសួរបងសួរថាចេះបងខ្ញុំកំពុងមកឡាន55ជីកាទេបាទបងខ្ញុំប្រហែល55ជីសមឯងអ្នកលួហ្នឹងឯង155 155ទេបងអ្វីដែលសំខាន់បងមានលុយទិញអត់តែបងមានលុយទិញអ្វីដែលសំខាន់យើងកត់ថាសមគឺសមឯងសមឯងបងជាមួយនឹងប្រភេទម៉ូតូនេះរួមលុយមួយខែ100ដុល្លារ100ដុល្លារទេបងជាមួយនឹងប្រភេទម៉ូតូស៊ីបើកម្លាំង600អអម៉ូតូមកទឹកតានីជួយបងមួយឆ្នាំមកទានីជួយបងមួយឆ្នាំ3000ដុល្លារជាងនេះតើមកគ្រឿងបងណាមកមុនអមុនបាទ3000ដុល្លារជាងទេបង3000ដុល្លារជាងបងណាមកមុនអមុនអូយបងវ៉ាវកំស្រីអូនកំស្រីអូនមករូបរាងដៃជើងរបស់កំពុងសិមាំងបងមកកំពុងសិមាំងវាបាក់ឆ្កុយបាទអូយបាទលោកស្រីកំស្រីលោកស្រីកំស្រីពណ៌សមានមួយមានតែមួយទេបងពណ៌សមានមួយមិនចិត្តពិចិត្រចិត្តស្មោះសរបាទមកទួលមកអ្នកណាស្រឡាញ់ពណ៌សគឺចិត្តស្មោះតអស់បាទមកអ្នកលោកស្រឡាញ់ពណ៌សដែរនឹងចិត្តស្មោះអូយបងចិត្តស្មោះចិត្តស្មោះអាឡាប្រហែលវិយោបាទនេះសាពណ៌សចិត្តបងបងអាចចិត្តសាពយោអូហូយពិសេសខ្លាំងបន្តែតបងសមាជិកទេតាំងឲ្យចិត្តសោស្អីមកឡើងមកតែតាមយ៉ាងនេះសាប់ដល់ប៉ុននោះដល់លើនឹងតែមកបងជេវៀងចូលច្រឡំហាញជេវៀងក៏ជួនមកតែសៀបប្រាកំចង់100ទៅ150បាទអូហូយបាទចាប់តាមសម្លេងមានអត់ទេបងស្ទីបអកំឡុង600អូអូ
ម៉ូតូមកដឹកតម្លៃ3000ដុល្លារជាងឯងបង3000ដុល្លារអស់សាំងម៉ូតូយកតែជីបានបងអស់សាំងឯងបងមកតាគ្នាបាទអស់សាំងឯងបងអាឡាចង់មកម៉ូតូឯគេទៀតតម្លៃជាងខំមិនតម្លៃជាងសំណួរតម្លៃមកបងម៉ូតូតូចក៏មានម៉ូតូមកដឹកក៏មានម៉ូតូថ្មីក៏មានម៉ូតូអូតូក៏មានដាក់លេខក៏មានឆ្កោះលេខក៏មានមានជូនបងទាំងអស់តែមកខែចិនមកខែបៃមកខែកៅមកខែ100តាមសមត្ថភាពរបស់បងគេមិនអាចបងបងច្រើនច្រើនទេអានហើយបងបងច្រើនច្រើនអូផ្លេចផ្លេចផ្លេចបាក់មិញអងាយឃើញខ្ញុំឡាយពីរគ្រឿងតែលេគ្រឿងបងបងប្រភេទនៅចិត្តគ្នាហ្នឹងបាទឥឡូវសល់មួយឯងសល់តែមួយទេបងសល់មួយឯងជិះឲ្យមើលហ្មងបាទជិះជឿមកមើលតាជាងមួយនឹងប្រភេទម៉ូតូចាំអាហារអត់ទេ15សេរីសុន20ម៉ូតូថ្មីកាស់របស់ក្រុមហ៊ុនចាំបាទម៉ូតូក្រុមហ៊ុនចាំអូយសួយសួយបាទអូយបាទអែមែនតាំងរបស់តាគ្នាអែមែនតាំងតាំងទូសាប់ក៏មានផ្នែក3ម៉ូតូក៏មានផ្នែក3ផ្នែក3ទាំងអស់ទូសាប់3000ដុល្លារជាងមកមកជាមួយនោះអាយអឯផង11 Pro Max 1000ដុល្លារជាងអូយសួយសួយបងសួយសួយបាទសួយសួយតាមបងរំលឹកក្បាលតែងចលោសិតក្បាលវៃដូក្បាលនេះវៃដូក្បាលនេះបងធ្វើការរងចាក់ធ្វើការសំណងអនាម័យសន្តិសុខគ្រូបង្រៀនបលិតាហិនបិអំបងបានទាំងអស់បានទេបងកាន់តែកដោ2 3ស្លាប់ជាប់មកបានម៉ូតូជាប់ជិះបានម៉ូតូយកជិះមិនតន់ជឿមកសាក់មកសាក់ទៅបងមកឃើញអ្នកលោជិះបងបាទបាទក៏សួរតុកតំតាមប៉ាតម្លៃបានទេបង2000ដុល្លារជាង2000ដុល្លារជាង2000ដុល្លារជាងហៀសំណាញ់ចិត្តសំណាប់ចិត្តបាទក៏សួរតុកមកបងខែបានជាងមុននឹងប្រភេទម៉ូតូចាំមហាអឹមធី15សេរី0 20ម៉ូតូកណ្ដាស់ប៉ុន្តែម៉ូតូថ្មីកេះចាថ្មីកេះបងអាយឡាប់យូងងក់អូយបងអាយឡាប់យូងងក់ងក់បញ្ញាជនបងពេលឆ្នាំខែបងប្រព័ន្ធមកបងបានរបស់ជួយបងមួយទៀតបងបានបងជួយបងមួយអាយឡាប់យូងងក់ងក់រំលងមួយខែ90ដុល្លារ90ដុល្លារអាយឡាប់យូងងក់ងក់ចាំម៉ូតូនេះយកទៅជិះជិះបានមួយខែចាប់បងលុយជិះបានមួយខែចាំបងអែមែនអែមែនអែមណាណាមានណាណាមានណាណាមានប្រមាណបងអូយអូយអូយបាទ300បងសឹក300អូហេអើយសឹក300តន់ចូលស្រុកផងអត់បានចូលស្រុកសឹក300ឡើយរងឯងលក់បាត់ទេហ្នឹងលក់បាត់បាត់ទេបងលក់បាត់ហើយហ្នឹងអត់បងខៀវខៀវបងឥឡូវចិត្តចូលមកចិត្តហេចិត្តចូលយកតំពងតាការកំងហេសំឡាញ់ចិត្តអូយបងមកតោះនេះសតតែមកគ្រឿងឯងដល់សតតែដល់មកមក5គ្រឿងហើយសតមកគ្រឿងដល់សតតែគ្រឿងឯងបងចាំមកណាអំថៃ15 20ហេសំឡាញ់ចិត្តបាទមុនខែ90ដុល្លារបងមកខែ90ដុល្លារចូលមកតោះនេះចូលទៅជិះខែ8ខែ10ចាំបងលុយគេបងលុយគេបងស្រីប្រុសជិះបានតែគ្នាបាទជិះបានដូចគ្នាបងចង់មើលតោះទៀតបាទក៏សួរថាតោះតម្លៃពេញប៉ុន្មានដែរបង3000ដុល្លារជាង3000ដុល្លារជាងបងតម្លៃចោចាឆាចោពេកបាទក៏ចាំមើលអេសិចបងចង់មើលអេសិចនៅខាងនេះបាទអេសិចបងអូយអេសិចអេសិចនៅខាងនេះហៀសំណាញ់ចិត្តទាំងអស់គ្នាអូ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 យ៉ាមកហើយអេសិចបងអើប្រមាណមួយយូបាទ500យូបងចាំមើលនឹងប្រភេទម៉ូតូចាំអេសិចសេរី07ម៉ូតូកម្លាំង600cc 600cc ម៉ូតូកម្លាំង600cc កណ្ដាលពន្ធតម្លៃកុងតឺន័រមិនទាន់ប្រាននៅស្រុកខ្មែរតម្លៃ5500ដុល្លារ5500ដុល្លារ5500ដុល្លារចូលម៉ូតូនេះចូលតែជិះជិះបានមួយខែចាប់បងលុយរំលោះក៏បានទិញលុយសិតក៏បានចូលតោចាស់ហើយនៅទុំធ្វើម៉ាក់បានណាបានទាំងអស់តាមអូសួយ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 អេម៉ែអេម៉ែអេម៉ែរំលោះមួយខែត្រឹមតែ100ដុល្លារតែប៉ុណ្ណោះ100ដុល្លារទេបងស្រីប្រុសជិះបានដូចគ្នាបានជិះបានដូចគ្នាធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនប៉ាលីតាហ៊ានពេអឹមបងបានតបងបានទេបងដៃបងជាប់តឯកសារ3មុខមកបានហើយកាន់ឯកសារបងអត្តញ្ញត្តិបានសភុគ្រូសាលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារ2មុខបងរស៊ីអត្តញ្ញត្តិបានមួយសភុគ្រូសាលិមួយមាន3លក្ខខណ្ឌឯងបងជឿទេលក្ខខណ្ឌទី1អត់លុយក៏អត់អ្នកធានាអត់ទៅប្រចាំចាប់ពី3ថ្ងៃបានម៉ូតូលក្ខខណ្ឌទី2មានលុយចូលរួម200 300ដាក់ប្រាក់បានល្ងាចលក្ខខណ្ឌទី3មានលុយចូលរួម600ទៅ700ដាក់ព្រៀងបានម៉ូតូយកអាជីព្រៀងបានដាក់ព្រៀងបានម៉ូតូយកម៉ូតូនេះគឺជាប្រភេទម៉ូតូកណ្ដាលពន្ធតម្លៃកុងតឺន័រមិនទាន់ប្រាននៅស្រុកខ្មែរមិនទាន់ប្រាននៅស្រុកខ្មែរម៉ូតូនេះគេហៅថាម៉ូតូកុងតឺន័រកុងតឺន័រហៀចាបានម៉ូតូកុងតឺន័រតែយកជនហៀពេលឆ្នាំថាមានប្រព័ន្ធមុខបោកបានរបស់ជិនហួយមួយទៀតអូយបងហៀរំលោះក្បាច់ទៅលុយសិនក្បាច់ចូលម៉ូតូចាស់ໄວដោម៉ូតូថ្មីក៏បានដែរបងកាន់តែកណ្ដាល2 3ស្រុកចូលមកបានម៉ូតូយកជិះបាទក៏ស្រួលតាមស្រុកតែឡាយម៉ាក់ចង់សល់20,000ដុល្លារស្ដាំតែពេលឆ្នាំថាសេបុនអត់សេសេនេះខាងនេះបាទបុនមិនខាងនេះបងសេបេបេអត់បុនអត់សេសេម៉ូតូស្លាក់លេខហើយស្លាក់លេខហើយបងអាឡាជិះជូនបងមើលហ្មងបាទក៏សួរអេវ៉ាន់ថ្លៃម៉ានបងអេវ៉ាន់10ដុល្លារស្ដាំង10,000ដុល្លារស្ដាំងអេវ៉ាន់10ដុល្លារស្ដាំងតែនៅពេលឆ្នាំថែមៀប7មុខអត់ជិះខិតម៉ូតូសេ900ជិះសេ900ជិះខិតក្រោយអូយបងអាឡាបងនឹងចង់មើលកាជុំមកសេបេឬក៏សេ900មុនបាទបងចង់មើលមួយណាដែរបងចង់មើលមួយណាមកតែជាខមិនតែជាសំណួរបាទតែជាខមិនបងអាឡាជិះសេបេ400សេសេម៉ូតូស្លាក់លេខហើយឲ្យមើលបងបញ្ញាក៏សូមមើលសេបេ400សេសេបងអូខេបងបញ្ញាក្រុមជំនាញសួរបងសំណាញ់ចិត្តឲ្យញ៉ែជួបគ្នាហៀសំណាញ់ចិត្តងក់ងក់បាទងាយយកគ្នាបងអាឡាយកបងបញ្ញាងក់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 តែម្ដងអូយបាទនេះគឺជាប្រភេទម៉ូតូហុងដា C2 កម្លាំង400វ៉ាវអូយបងកម្លាំង400 cc 400 cc 400 cc បាទស្អាតមែនទេបងជាប់ម៉ូតូនេះជាប់តែជិះជិះបានមួយខែចាប់បងលុយជិះបានមួយខែចាំរំលោះមួយខែត្រឹមតែ90ដុល្លារតែប៉ុណ្ណោះជាប់ម៉ូតូនេះជាប់តែជិះបានបាទ90ដុល្លារទេបងជាប់មកណាដៃកើបបាន
ចង់បានអ្វីត្រង់ក៏បាននេះរងវងមួយខែ90ដុល្លារចូលមកតនេះចូលតែចេះជិះបានមួយខែចាប់បងលុយចាំបងលុយឲ្យគេបងពេលសែនមិនតែហ៊ានសម្លាញ់ចិត្តបាទចង់ស្គាល់ថាម៉ូតូនឹងបងមួយឆ្នាំណាស់ទៅបងម៉ូតូមកទឹកមានមួយឆ្នាំដល់3ឆ្នាំម៉ូតូថ្មីមានមួយឆ្នាំដល់5ឆ្នាំចង់បងប្រហែលឆ្នាំជាការសម្លាញ់ចិត្តរបស់បងការសម្លាញ់ចិត្តរបស់បងដាក់ពេលជាប់មករើម៉ូតូនឹងបងមួយទឹកម៉ូតូបងស្រឡាញ់បងពេញចិត្តបងជិះតែសាបងក៏ថាល្អចាំយកចាញ់ចាំយកចាញ់ទៅបងតត្រង់ណាបងថ្មីនឹងពេញចិត្តអូយបាទទៅសួរអាសាំង09មក3099តាប់ជាង9តាប់ជាងរំលងមកខែ60ដុល្លារបាទមួយខែ60ដុល្លារអូយលុយមកអើបាទអូយចាំមកមើលតើចាំបានតើយកជីកអឺដាក់ក្រោយហ្នឹងសម្បត្តិតាមបងតែបងកាន់ឯកសារ2 3ស្រាក់មកបងបានម៉ូតូយកជីបងចង់បានមួយណាបងកាន់ឯកសារយកមួយហ្នឹងមានគ្រប់មកគ្រប់មកគ្រប់ស្រីគ្រប់ពណ៌គ្រប់ម្ដែបងបងជួយតិចតិចតិចបាទមានគ្រប់មកគ្រប់មកគ្រប់ស្រីគ្រប់ពណ៌គ្រប់ម្ដែបងតែបងចាំបងតែគាត់ចង់ឃើញម៉ូតូណាមួយទៀតបងជួយតម្លៃជាតិបងបងមកតាមបងអ្នកចង់មកម៉ូតូគាត់ចង់មកម៉ូតូជួយទៅប្រាប់ប្រាប់បងម៉ូតូគាត់ចង់មកម៉ូតូជួយទៅជិះម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូតម៉ូតូដាក់លេខម៉ូតូចកលេខមិញអញមើលភ្នៅតិចមើលបាទមានជូនបងទាំងអស់តាមបងជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគីនឹងជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី900បាទកាវ៉ាសាគី900បងកាវ៉ាសាគី900បងសម្លាញ់ចិត្តបាទគាត់ថាម៉ូតូថ្លៃបានទេបងជាមួយនឹងហុងណាស៊ីមីតម្លៃ2000ដុល្លារខ្លះ2000ដុល្លារឥឡូវគ្រប់ជំនាញសួរសុំសៀមម្នាក់មួយបានទេសៀមបងម្នាក់មួយសុំបងសៀមម្នាក់មួយបានទេបងបាទសុំបងបងជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី900បងតោះហើយហើយពីរថ្ងៃទៀតមកយកហើយបាទទៅបាត់ទៅឥឡូវមើលហើយបងមើលរូបរាងណាជិះបញ្ជាក់ពីអំណាចអង្គអាចកលិបហើយសូទាន់សម័យទាន់សម័យតែប្រើប្រព័ន្ធ ABS ដែលមានកម្លាំង900 cc តែតាមរយៈលេខទូរស័ព្ទឥឡូវនេះបងអូហយងល់ណាអូស្អាតបែបហ្មងបងមើលបងតម្លៃ8000ដុល្លារជាង8000ដុល្លារជាងហ្នឹងបង8000ដុល្លារជាងយកឡតនេះយកតែចេះជិះបានមួយខែចាប់បងលុយជិះបានមួយខែចាប់យកលុយបងគេស្រីប្រុសជិះបានដូចគ្នាហៀសមាជិកជិះបានទៅពីមកអូយអូយបងបងបញ្ញាថាស្អាតស្អាតទៅបងអូតាំងចានណាស់គាត់ទៅពេលតម្លៃ22000ដុល្លារស្ដាំទៅនេះពេលឆ្នាំខែបង7មក6មកបាទគាត់សួរសែន900បងសែន900នឹងរួមមួយខែ200ដុល្លារជាងតម្លៃប្រាប់3000ដុល្លារជាង3000ដុល្លារជាងទៀតបងមិនជឿម៉ូតូនេះជឿតែចេះជិះបានមួយខែចាប់បងលុយគេអូយហើយតាំងទៅលុយបងគេជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី900ហៀសម្លាញ់ចិត្តបាទចង់បានកាន់ឯកសារមកបងកាន់តែក្តាប់ពេល3ស្រាប់ចូលមកបានម៉ូតូជឿតែចេះបាទគាត់ថាមួយទៅខាងក្រៅស្អាតស្អាតណាបងអូមួយខាងក្រៅនឹងមួយលក់មួយលក់ទេបងអាបងចង់បានបងអូដឺបានតែប៉ុណ្ណឹងណាមកនៅខាងក្រោយនឹងមកលក់តែគាត់សួរស៊ីបង600អូតូប្រហែលតែបងស៊ីបង600មួយណាដែរអូជួយលើកតិចបាទមានបាទមានពណ៌ខ្មៅមានពណ៌ខ្មៅពណ៌ស្អាតបងចង់បានពណ៌មួយណាដែរបងបងចង់បានពណ៌មួយណាតលាជឿខមមិនតលាជឿសំណួរអូនធ្វើការឆ្លើយតបតែបងវិញភ្លាមភ្លាមបាទឥឡូវបងចង់ឃើញម៉ូតូណាមួយទៀតបងឥឡូវចង់មកហាងកាវ៉ាទៀតកាវ៉ាទៀតអូនកាវ៉ាសគីនិនចាកាវ៉ាសគីនិនចាបងកំឡុង 300cc 300cc ចាំម៉ូតូនេះយកតែចេះជិះបានមួយខែចាប់បងលុយអូយរំលងមួយខែ90ដុល្លារតែប៉ុណ្ណោះ90ដុល្លារទេបងមួយខែ90ដុល្លារយកម៉ូតូនេះយកតែចេះជិះបានមួយខែចាប់បងលុយតានេះជួយដល់មួយឆ្នាំតែតាមរយៈលេខទូរស័ព្ទទាំង5ប្រព័ន្ធជាវាងចូលច្រឡំ5ជាវាតែជួយបងតាស៊ីប្រាក់កុំចង់100ទៅ150ទេបងតែមកឥឡូវលើកមកឥឡូវតែមកស្អីលើស្អីបាទឆ្លាតកន្លែងណាបងឆាតសួរឆ្លាតកន្លែងណាបងតែសួរសួរអស់អាចអស់នំសួរដូចអ្វីដែរបងនឹងចាំយកឯកសារមកដាក់មួយទឹកសួរ20កន្លែងមកណាបងមកតើគេដែរលេខមកទឹកសួរ22000ដុល្លារជាង2000ដុល្លារជាងបងតែនេះជួយបងមួយឆ្នាំហៀបាទស៊ីប្រអពណ៌ខ្មៅសួរមួយមកណាតោះបងអូហូយបាទកាវ៉ានិនចាបងកាវ៉ាសគីនិនចាកំឡុង 300cc បាទ 300cc ស្អាតកាវ៉ាសគីនិនចាកំឡុង 300cc ពណ៌ម៉ៃអលពណ៌នេះលឹកស្អាតតែបងជិះមកផ្លូវស្អាតតែឯងស្អាតតែឯងតែបងស្រីប្រុសជិះមកនៅគ្នាមកតោះនេះមកស្រីស្រីជិះត្រូវពណ៌ត្រូវមកតែពណ៌ស្រីស្រីស្រឡាញ់ពណ៌ឆាឆើតបាទអូយបាទមកខែ90ដុល្លារ90ដុល្លារទេបងនៅកន្លងនៅកំពង់ពុះម៉ៃម៉ៃម៉ៃបងបាននៅគ្នាបានដូចគ្នាអាចយកចាប់ពេលដល់8ឡើងទៅបងបានបងបានទេបងតែជួននៅបន្ទប់ជួននៅកន្លែងឆាតកាបងបាននៅគ្នាអាចយកចាប់ពេលដល់8ឡើងទៅបើចាប់បានសុំលុយមកបានមកទីម៉ូតូនេះមុននេះបានទេបងមានការងារធំមានមុខរបស់តោះខ្លួនចូលម៉ូតូជួចជិះចុះបានស្អីមួយណាបងយកមួយណាជិះម៉ូតូដល់ប្តីស្រមៃរបស់បងបាទបងចង់បានមួយណាកាន់ឯកសារមកបងស្លាញ់មួយណាចង់មួយណាពេញចិត្តមួយណាចង់មួយណាអូយបាទក៏សុំតាមថ្ងៃបានដែរបងម៉ូតូបងមានលុយចូលរួមមិន200 300ដាក់ប្រាក់បាត់ធ្លាបដាក់ប្រាក់បាល់ល្ងាចដាក់ប្រាក់បាល់ល្ងាចបាទអត់មានលុយចូលរួមមិនចាំ2ទៅ3ថ្ងៃបើមានលុយចូលរួមមិន200 300មានលុយចូលរួមមិន600 700ដាក់ធ្លាបបានធ្លាបដាក់ធ្លាបបានធ្លាបបងស្លាញ់មើលណាចុកមួយហ្នឹងអូយបាទក៏សួរ CB 4400 600មែនបង CB 4400 08ក៏មាន 06 ក៏មាន 06 អត់មានអត់មានទេបងណាអូចាបាទឥឡូវប
ូនសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង 150cc តែម្ដងបងកម្លាំង 150cc សេរីសុទ្ធនៅប្របីម៉ូតូក្រុមហ៊ុនចាំ Original ម៉ូតូតលាក់កុងតណាររំលោះខែ $90 $90 បងម៉ូតូនេះបងយកទៅកាត់គីម៉ូតូគេដាក់ឈ្មោះបងដាក់ឈ្មោះបងកាត់គីដែលមានតម្លៃស្មើនឹងម៉ូតូគេដាក់ឈ្មោះរបស់បងបងខ្លាចជាម្ចាស់ម៉ូតូចាំងពេញសិតតាំងពីថ្ងៃដែលបងដល់បងយកម៉ូតូចេញពីហាងបងអូនអាចយកចាប់ពេញដល់8ឡើងទៅបងបានអាចយកចាប់ពេញដល់8ឡើងទៅបាទចាំបាច់សុំលុយមកតាមម៉ូតូនេះមុននេះមិនបាច់ទេបងអូយមកខែ90ឡាហៀសម្លាញ់ចិត្តបានមួយថ្ងៃ3រៀលទេបងសង់សិន20នាក់សិន20ឡាសិន20ស្គប់2អេដែលវាម៉ូតូទៅម៉ូតូធំម៉ូតូមកតាក់ម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្កលលេខមានជួយបងទាំងអស់ជួយបងទាំងអស់រោរន់កាន់ឯកសារមកហៀឆាងកាន់ឯកសារបងយកម៉ូតូទៅជិះខាន់8ខែ10ចាប់បងលុយគេបាទអូបន្ទួស៊ីពីបោះសអីស៊ីអូបោះសបងសេបោះបោះសសេរីសូនអូមកជួយការឆាចូលផេកបងសម្រាប់ចេញខ្ញុំអត់តន់ឆែកទេបងចម្លងចិត្តព្រោះម៉ូតូតំចូលម៉ូតូនេះរំលោះមកខាង90ដុល្លារជុំមក60 CB កម្លាំង 150cc 90ដុល្លារបង90ដុល្លារម៉ូតូនេះរំលោះមួយខែត្រឹមតែ90ដុល្លារជុំម៉ូតូនេះយកទៅជិះខែ8ខែ10ចាប់បងលុយខែ10ចាប់បងលុយអូហូយពិសេសម៉ូតូនេះសម្រាប់ចិត្តចាំបងមកតែគាត់ចង់បានម៉ូតូយកទៅជិះចូលឆ្នាំជិះជុំបងរួមរងកានឯកសារមកបងខែ8ចាចុងខែនេះគេឲ្យជប់ដាលេងថាគេបាទជប់5ថ្ងៃទេបងខែ9ជុំទៀតជុំទៀតបងបងបាច់កាន់លុយ3 4000ដុល្លារមកទិញម៉ូតូឯងមិនបាច់ទេបងបាច់កាន់លុយ3 4000ដុល្លារមកទិញម៉ូតូទុកលុយចាយចូលឆ្នាំទុកបាយជួយជុំទុកលុយចាយទេបងបងកាន់តែកដាស់ពីរបីស្លាប់ចូលមកបងបានម៉ូតូយកទៅជិះបានម៉ូតូយកទៅជិះមិនតន់ជឿបងមកសាក់មកសួរមកមើលមកឃើញចាក់ស្ដែងថាដូចអ្វីដែរនិយាយចាំជួយឯកសារមកដាក់ចាំឯកសារមកដាក់ទេបងមកដាក់ទៅបាយដែរនិយាយមិនដាក់ឯកសារទៅបានទេមិនបាច់ដាក់ទេជាមួយនឹងប្រភេទម៉ូតូ Honda CB កម្លាំង600អូម៉ូតូតែលាក់ពីកុងតឺណឺម៉ូតូស៊ីបអូកម្លាំង600អូម៉ូតូតែលាក់កុងតឺណឺស្រី09 15500ដុល្លារ15500ដុល្លារម៉ូតូនេះកាត់គេម៉ូតូគេដាក់ឈ្មោះរបស់បងឈ្មោះបងរំលោះក៏បានទិញលុយសុទ្ធក៏បានចោលម៉ូតូចាស់វាយដោម៉ូតូថ្មីក៏បានដែរបានទាំងអស់តាមអូហូយបាទស្រស់ស្អាតមែនទេបងអែមែនតែបងសំណាងចិត្តបាទ MM តាមអូអែមែនតែបងចាស៊ីបអូ600អូបងស៊ីបអូ600អូតម្លៃ5500ដុល្លារ5500 5500ដុល្លាររំលោះមួយខែ100ដុល្លារ100ដុល្លារទេបងយកម៉ូតូនេះចូលទៅជិះបានមួយខែចាប់បងលុយចាប់បងលុយឲ្យគេកាន់ឯកសារ3មុខបងធ្វើការតាក់ញាតិបានសុផលគ្រួសារលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារ2មុខបងរកស៊ីតាក់ញាតិបានមកសុផលគ្រួសារមួយមិនចាប់បាច់មានលុយតាក់មិនចាប់បាច់មានអ្នកធានាមិនចាប់បាច់មានទ្រព្យបញ្ចាំមិនចាប់បាច់ដកឯកសារ4មុខទុកក៏យកម៉ូតូយកទៅជិះបានក៏យកម៉ូតូយកជិះបានបងយកម៉ូតូនេះចូលទៅជិះបានមួយខែចាប់បងលុយចាំបងលុយឲ្យគេមិនតន់ជឿបងមកសាកមកសួរសិនមកបងមកសួរមកសួរឲ្យសួរតើចាំសួរបាទឆាចូលផេកខតាមយកលុយសាប់បងឲ្យចាំតើទូសាប់បងបាទចាំទទួលមកក្លាក់ដល់ចាំតតរៀបចំម៉ូតូជួយបងមកគ្រឿងហើយគាត់សិតតែមានចំណេះចំណានទៅលើម៉ូតូទាំងអស់បាទសួរបងមួយខែបានទេបងសម្រាប់ស៊ីបអូកម្លាំងភេ600អូសេរីសិន9កន្លែង5500រួមមួយខែ100ដុល្លារជាបាទក៏សួរស៊ី B 150បងមួយខែប្រហែលទេបង90ដុល្លារហៀសម្លាញ់ចិត្ត90ដុល្លារទេបងណាអញ្ចឹងហត់តិចអូនតជាមួយនឹងប្រភេទម៉ូតូស៊ីបអូកម្លាំង150cc 150cc បង150cc ម៉ូតូសេរីសិន20ម៉ូតូកណ្ដាពុនតលាក់កុងតឺន័រដូចគ្នាបាទតលាក់ពីកុងតឺន័របងរំលោះមួយខែ90ដុល្លារជាងតែប៉ុណ្ណោះអូយ90ដុល្លារទេបងយកម៉ូតូយកទៅជិះខែ8ខែ10អានបងលុយចាំបងលុយឲ្យគេចាំតែកណ្ដាស់3ស្លាប់ចូលមកបងបានម៉ូតូយកទៅជិះមិនតន់ជឿបងមកសាកមកសួរមកមើលមកឃើញចាស់ស្ដែងថាដូចកវៃដែរនិយាយចាំជួយឯកសារមកដាក់មកខុសសំបីទៅមិនបានពាក្យបងបាច់ដាក់ពាក្យបងរវល់ជាមួយហាងប្រាក់សម្បត្តិដែរក៏បានដែរចាសង20នាក់20ឡាន20ស្គប់2 ADV ម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្កលលេខមានជួយបងទាំងអស់មានជួយបងទាំងអស់តាមកខ្ញុំបងមកខ្ញុំបាទអូយបាទ CB 018តម្លៃបានទេបង CB 018តម្លៃវាត្រឹមតែ3000ដុល្លារទេបងណាមួយខែ90ដុល្លារបងយកម៉ូតូយកទៅជីវ៉ាន់សារី2000សារី2018បងម៉ូតូនេះសេរីសុទ្ធ20បងសម្រាប់ចិត្តបាទសេរីសុទ្ធ20ជាមួយនឹង CB អូកម្លាំង 150cc កម្លាំង 150cc សេរី020 020បងសេរី020មានតែមួយគ្រឿងហ្នឹងឯងមានតែមួយគ្រឿងឯងបងកម្លាំង100អោកម្លាំង150សេរី020 150cc អូហូយអែមែនតែបងបងរំលោះមកខែត្រឹមតែ90ដុល្លារជាង90ដុល្លារជាងយកសេរី020យកទៅជិះបានជិះបានមួយខែចាំយកលុយបងចាំយកលុយមកបងឲ្យគេទៀតអូយអូយបងពិសេសមែនតើអាហៀសម្លាញ់ចិត្តបាទរួមរងកាន់ឯកសារមកបងកាន់តែកណ្ដាស់ពី3ស្រាក់ចូលមកបានម៉ូតូយកជិះបាទបានម៉ូតូយកជិះបងមិនតន់ជឿមកសាកមកសាកសិនមកបងមកសួរសិនមកបងបាទគាត់ថាអ្នកធ្វើការរោងចក្រទៀមទៀតធ្វើការរោងចក្រតាញៀនបានសភៅគ្រួសារចង់ស្លឹកបាក់លុយយកម៉ូតូយកទៅជិះបានយកម៉ូតូជិះបានអាតាញៀនបានសភៅគ្រួសារចង់ស្លឹកបាក់លុយធ្វើការរោងចក្រធ្វើការសំណង់នេះអនាម័យសន្តិសុខគ្រូបង្រៀនផលិតទៅហៀនពេលអមបងមកទាំងអស់បងបានទាំងអស់តាជាងទឹកជាងដៃជាងឈើជាងអីជាងទៅឲ្យតាជាងបាទបងបានទាំងអស់បងកាន់តែពីមុខ3មុខមកបានម៉ូតូយកជិះហើយបងខ្វាយសានតែមួយបងជួយឆាតទៅឆាតទៅផេកខតាមយ៉ាលេខទូរស័ព្ទបាទ
ងឆាចូលផេខតាមយ៉ាងនេះទៅសិតទាំង5ប្រព័ន្ធជាវៀងចោលច្រឡំហាងជាវៀងកាជួតបងតស៊ីប្រាក់កុំចង់100ទៅ150បងខំមកបងឆ្ងល់កន្លែងណាឆាសួរឆ្ងល់កន្លែងណាតែសួរសួរអអាចកនំសួរដូចកបៃដែលខ្ញុំនិយាយចាំជួយឯកសារមកដាក់បាទចាំបងចាំយកឯកសារមកដាក់បងបាទដូចកបៃដែលខ្ញុំនិយាយបាទឯកសារកបាននេះឥឡូវបងមកមើលជាមួយនឹងប្រភេទម៉ូតូទាំងអស់តាមម្ដងបងសមាជិកអស់គ្នាមកណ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 ាជាមួយនឹងប្រភេទម៉ូតូចាប្រភេទម៉ូតូបងបងតអស់គ្នាបងមកមើលជាមួយនឹងបំពង់សមាំងរបស់ CB កម្លាំង 400cc ប្រាប់បេនបាទប្រាប់បេនមកអូយជាមួយនឹងប្រភេទម៉ូតូកម្លាំង CB 400cc ប្រាប់បេនបងមើលដៃជើងរបស់ម៉ាស៊ីនរបស់វាបងស្រឡាញ់ចិត្តគឺអត់លុយអត់កាប់អត់សន្លប់អត់ចូលលុយបាយ100មីមកកាក់ម៉ាស៊ីនបាទអត់ខ្ជិលហ្នឹងតែលុយសន្លប់កាប់លុយបងមកមើលជាមួយនឹងអាប្រាក់បិចវិញបាទប្រាក់បិចខាងនេះបងបងមកមើលជាមួយនឹងអាប្រាក់បិចវិញបងមើលបំពុកស្មារតីរបស់វាបងមើលបងមើលដៃជើងរបស់វាបងមើលទួលម៉ាស៊ីនរបស់វាចាគឺកំសេរីតែម្ដងបងសមាជិកបាទកំសេរីស្រីប្រជាបាននៅខ្ញុំបងសមាជិកមកទៅនេះប្រាក់បិចស៊ីសាំងតិចហេសមាជិកចាអូយបងខ្ជិលញ៉ាញ់តែម្ដងម៉ូតូកដាប៉ុនតលាកុងតណាមិនតប្រាក់នៅស្រុកខ្មែរបងមើលពេលថ្ងៃហើយបាទមើលហើយទៅបងមើលពេលថ្ងៃហើយល្ងាចនឹងម្ដងថាម៉េចម៉េចទៀតទេគេយកពីគ្រឿងទៅទៀតទេបងយកពីគ្រឿងទៅទៀតហើយបងបញ្ញាមួយហើយបងបញ្ញាដាក់មួយហើយបងបញ្ញាដាក់មួយហើយនឹងតបានមួយហើយបងនឹងតបានមួយហើយតែនៅសល់មួយទៀតតែនៅសល់មួយទៀតបងចាំចុះម៉ូតូនៅក្នុងហាងទាំងអស់សល់5គ្រឿងសល់5គ្រឿងហើយបងសល់5គ្រឿងដល់ថ្ងៃតែចុងតែមកលោបងអស៊ីបីអស់នៅបាទអូយតាមចោល10គ្រឿងហើយសល់5បាទសល់តែ5គ្រឿងទេបងតាមចោល10គ្រឿងហើយសល់5បាទក៏ជួអស៊ីបងអស៊ី2000ដុល្លារជាងក៏មាន3000ដុល្លារជាងក៏មាន4000ដុល្លារជាងក៏មានតាមម៉ូតូជាមួយនឹងហុងដាស៊ីបីកម្លាំង440ប្រាក់បេងចាប់ប្រាក់មីស៊ីសាំងតិចកណ្ដាស់ប៉ុនតលាក់កុងតឺន័ររំលោះមួយខែ100ដុល្លារជាងតម្លៃ3000ដុល្លារក្រាស់យកម៉ូតូនេះចូលតាជីជីបានមួយខែចောက်បងលុយជីបានមួយខែចាំបងលុយជាមួយនឹងហុងដាស៊ីបីកម្លាំង440ហៀសម្លាញ់ចាស់បាទគ្រូរងការឯកសារមកបងកាន់តែកណ្ដាស់ពី3ស្លាក់ចូលមកបានម៉ូតូចូលតាជីបាទបងចុះបានមួយណាបងយកមួយហ្នឹងបងកាន់តែក្រដាស់កុបពីអូម៉ូតូថតចំណងចូលមកបងបានម៉ូតូចូលតាជីបាទអូមិនតន់ជឿបងមកសាមកសួរសិនមកមើលសិនមកឃើញសិនថាដូចកបៃដែលខ្ញុំនិយាយចាំចុះឯកសារបដាក់បើខុសសុខបាយតោះមកមណភិកបងបាក់ដាក់ពាក្យបោះរង្វល់ជាមួយនឹងហាក់ខ្ញុំក៏បានដែរបាទអូយបាទ2400 CC 5333 CC 5333ហៀសម្លាញ់ចិត្តបាទមួយខែប្រហែលតែបងមួយខែត្រឹមតែ $100ដុល្លារតែប៉ុណ្ណោះ100ដុល្លារឯងបងចូលម៉ូតូនេះចូលតាជិះជិះបានមួយខែចាប់បងលុយបាទជិះបានមួយខែចាំបងលុយចូលម៉ូតូនេះចូលតាជិះជិះបានមួយខែចាប់បងលុយឯគេហៀសម្លាញ់ចិត្តអូយ2400 CC នឹងឡាយម៉ានដែរបង3000ដុល្លារក្រាស់អាប្រាក់បិចបាទអាប្រាក់បិច3000ដុល្លារក្រាស់3000ដុល្លារស្ដាងអាប្រាក់បេនប្រាក់បេន3000ដុល្លារស្ដាង3000ដុល្លារក្រាស់អាមានស្រាក់លេខហើយមានស្រាក់លេខហើយមានគ្រប់មកគ្រប់ណាក់គ្រប់សេរីគ្រប់មកដាក់ជូនបងតាមម្ដងហៀចាចាប់ប្រាក់ឈីបបងប្រាក់ឈីប3000ដុល្លារជាង3000ដុល្លារជាងបងប្រាក់ឈីប3000ដុល្លារជាងហៀសម្លាញ់ចិត្តបាទ3000ដុល្លារជាងបង3000ដុល្លារជាងតានីហាងឆែកតានីតម្លៃឲ្យតានីឲ្យតាមបងអត់ឡើងអត់ពោះហៀឆាចូលផេកតម្លៃខ្ញុំចាយក្នុងឡាយប៉ុណ្ណាក្រៅឡាយប៉ុណ្ណឹងបាទអត់ដូនទេបងអ្នកលោកដល់ខ្ញុំអត់ចាយបាត់ដៃក្នុងដៃមួយភៀវឯងអ្នកលោកដល់ខ្ញុំអត់ចាយនិយាយតម្លៃថោកឲ្យតែគេមកដល់ហាងហើយមកដល់ហាងលក់ថ្លៃឯគេណូបងមើលឡាយខ្ញុំប្រហែលថ្ងៃខ្ញុំដឹងហើយចាបងមើលឡាយខ្ញុំតាំងពី5យូរលហដល់រាប់ពាន់រាប់ម៉ឺនអ្នកមើលបែកដឹងហើយចាយើងអាចនិយាយមើលបានហើយព្រោះពេលក្រងឯងគឺ 30k ជាងឯង 39k ជាងឯងផលិតដល់ដៃខ្លួនឯងដោយដៃខ្លួនឯងបង្កើតដល់ដៃខ្លួនឯងតាំងពី0រហូតដល់ 30k ជាងចាមិនមែនតិចទេបងណាឡាយតាំងពី5អ្នកមើលបើអត់ល្អមិនមែនជួតាមដានដល់ក្រងឯងទេអូយបងបើមិនដឹងក៏បាយដាក់ខ្ញុំមិនចាយមិនមែនហាងយើងរីកចម្រើនដល់ថ្ងៃនេះទេអូយបងបើមិនលក់ដាច់បងសមាជិកមិនមែនដាក់ម៉ូតូអស់ដាក់អស់ទេមិនមែនទេបងជាងមុនហុងណា CB ប្រាក់ឈិតសេសាំងជាមួយនឹងប្រភេទម៉ូតូហុងណា CB តម្លៃ3000ដុល្លារជាងបើក៏ស្រួល CB មាន2000ដុល្លារបង2000ដុល្លារក្រាស់មានបងសមាជិកមានស្លាកលេខហើយមានស្លាកលេខ2000 2000ដុល្លារគត់អត់មានទេបងមានតែ2000ដុល្លារក្រាស់បាន109បងនេះ109តម្លៃវា1000ដុល្លារជាង1000ដុល្លារជាងបងតានាជួលបងរយៈពេល1ឆ្នាំសេវាម៉ូតូមកតាក់អត់តានាជួលបង3ខែអត់តានាជួលបង6ខែតានាជួលបង1ឆ្នាំ1ឆ្នាំពេញទេបងកាន់តែកណ្ដាស់ពី3ស្លាកជាប់មកបបម៉ូតូជាប់តាជីហើយបាទបងចង់បានមួយណាបងយកមួយណាស្លាញ់មើលណាជាប់មួយណាមិនតន់ជឿមកសាកមកចង់ទីតាំងបងទីតាំងនេះបណ្ដាំភ្លើងភ្លោរសិនមិនឡាមកតែតាមយ៉ាងលេខស័ព្ទដែលបងនោះទាំងប្រាប់ប្រព័ន្ធនៅលើនោះជឿវាងចូលច្រឡំហាងជឿវាងកាជួតបងទៅសេប្រឡាកុំចង់100ទៅ150បាទចង់មុនដំបូងឡើងមកជឿខមកបងការជឿមនុស្សក៏មកគេស៊ីពីលើបានបងអាចគេស៊ីពីលើបានបងចង់បានរបស់ល្អរបស់ឯងមានគុណភាពតែមកតែមកឥឡូវមកបងបាទហុងដា CB 400cc បងអូយកម្លាំង 400cc ប្រាឈឹកជាប្រភេទម៉ូតូដែលមានម៉ាស៊ីនញែកពីគ្នាម៉ាស៊ីនធន់មិនងាយខូចអត់ឡើយបងកាត់មើលផលិតឆ្នាំ2004បើកាត់ជាអាយុកាល6ដល់10ឆ្នាំ6ដល់10ឆ្នាំនៅតែមានគេជិះជិះមិនចេះសាំនៅតែលុយប
បាទមិនលេងលេងទេបងមិនមែនលេងលេងបងណា6ចំណាប់ឆ្នាំបើកាត់ជាក្មេងប្រុសបាយសលេងហីអើឡើយចង់មើលម៉ូតូឯគេទៀតបាទបងចង់មើលម៉ូតូឆ្នាំតម្លៃណាតម្លៃជាកុំមិនតម្លៃជាសំណួរបាទបងសូមតម្លៃលេងក្នុងកាឡាមិនតម្លៃលេងក៏បងណាបាទតម្លៃលេងគេអត់មានតែគេទេទៅបងហីបងសបាញ់ចិត្តបងសបាញ់ចិត្តព្រោះជុំមិនមែនលក់ឡាយលក់អីវ៉ាន់មិនចាំមកបងតែតាមរយៈលេខទូរស័ព្ទឬក៏ឆាតចូលផេកបងអាចឆាតទៅមកចាបងបងអាចឆាតទៅមកហៀសបាញ់ចិត្តទូរស័ព្ទអត់ចាលេខទូរស័ព្ទទាំង5ប្រព័ន្ធដែលបងភេទនៅលើនោះឥឡូវហៀសឆ្ងល់អីគេចាតែលាជាខមន្តលាជាសំណួរមកហៀសមាជិកអូហោផ្លិចមើលអំស្រះចាញ់ទៅទៀតហើយបាទអំស្រះចាញ់ទៅមួយទៀតហើយអំស្រះចាញ់ទៅទៀតហើយអូយចាមកផកនេះចាញ់តែម៉ូតូធំតែម្ដងបាទចាញ់ចាញ់ទៅអស់ហើយមកផកនេះចាញ់តែម៉ូតូធំតែម្ដងឥឡូវចាញ់ទៅទៀតហើយបងបងណាមានឃើញខ្ញុំផុសហុកទេបាទចាមកផកនេះអត់ដាប់គ្រឿងអីអត់ដាប់គ្រឿងអីហើយនេះគឺជាសកម្មភាពអតិថិជនអ្នកគាត់មកដាក់ពាក្យបងនៅមុខក៏ដូចជាមកចូលម៉ូតូជួយមិនហាក់ប្រាក់សម្បត្តិតតែម្ដងបាទនៅតែមានអូយពិសេសខ្លាំងតែបងសម្ដែងចិត្តទៅអស់គ្នាឆ្ងាយតម្លៃណាឆាឆ្លួអូស៊ីបីបាស៊ីបី18នេះហៀមបាទ018បងចង់មកឆាលីឆាលីមានបងសមាជិកតម្លៃ2500បាទ2500ដុល្លារបងឆាលី2500លក់ឲ្យជាមួយនឹងបងអឺខេងឯងបងខេងប្លែកខេងប្លែកឆាលី2500បាទម៉ូតូឆាលីរត់ទៀតទេបងប្រឡងហាងប្រាក់សម្រាប់មាន2500ដុល្លាររំលោះមកខាត200ដុល្លារបងផ្ដាច់ក៏បានហេបងដកឆ្នាំមិនដាច់បាទអ្នកទេផ្សេងក៏ឲ្យមកបានដែរបងតែបងខេងប្លែកហ្នឹងបងខេងប្លែករស់រាន់ណាស់បងអាចឹងក៏សុំមើលអំស្រះអូអំស្រះគេយកអំស្រះអូទៅបាត់ទៅបាត់តែបងមិនដែរទៅបាត់ទេបងទៅបាត់ហើយបាត់ទៅបងអឺអីគេនាងនាងកំរៃយំហៅរត់ទីសែងហៅរត់ទីសែងមកអូយឥឡូវសេអំស្រះរបស់ផងនឹងចាញ់3ឯង3គ្រឿងឯងអំស្រះចាញ់3អំថេចាញ់1អំ5ចាញ់1អាសំចាញ់5អូអាសំចាញ់4អាសំចាញ់4អស់ស្គប់ពីក្លឹបចាញ់1អូយដាក់គ្រឿងកាត់ផឹកដាក់គ្រឿងឯងបងអូយស្រួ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 យណាស់ឥឡូវបងខេមប្លែកកុំភ្លេចបើយកឆាលីបើអត់ឆាលីណាបងណាបាទទុកគ្រឿងបងតាមអ្នកគុតបងឆាលីក៏ទុកគេបាទអូយបាទនេះបងអូយនេះចាញ់តែបាទបងចាញ់តែទៀតហើយបងណាជុំមកណាភ្នាក់ងាររបស់ជើងជុំមកណាហាងប្រាក់សម្បត្តិគេគាត់សុទ្ធតែមានចំណេះជំនាញទៅលើម៉ូតូទាំងអស់បុគ្គលិកដល់ញ៉ាំរៀបចំម៉ូតូជួយបងមកគ្រឿងហើយគាត់សុទ្ធតែមានចំណេះជំនាញទៅលើម៉ូតូទាំងអស់បុគ្គលិក6នេះចាំទទួលឯកសារបងនៅពេលដែលបងយកឯកសារមកដាក់ហើយគាត់សុទ្ធតែមានក្រុមសិលធម៌ចំពោះការនិយាយស្ដីតែគាត់សួរស៊ីបអនឡាញម៉ានទេបងស៊ីបកន្លងប្រហែលនេះហិចាបាទកន្លងប្រហែលនេះបងកន្លងប្រហែលនេះហិសម្លាញ់ចាំខ្ញុំទទួលកន្លែងម៉ានបងខែចាំទៅ2000ដុល្លារឡើងមានជូនបងមានជូនបងជាមួយនឹងប្រភេទម៉ូតូ CB កន្លង150សេសេសេសនៅ8រួមមកខែ90ដុល្លារតម្លៃ3000ដុល្លារបាទ3000ដុល្លារតែនៅពេលឆ្នាំខែមុខបបលុកបបបានរបស់ជូនបងមួយទៀតបាទអូយសេវាកម្មបងរបស់រាសាការសម្ងាត់ជូនបងសម្បីតអ្នកចិត្តខាងបងក៏មិនដឹងដែរថាបងបងរមម៉ូតូក៏គេមិនដឹងដែរបងបងកាន់តែកណ្ដាប់ពេល3ស្លាប់ចូលមកបបម៉ូតូយកទៅជិះបាទបាទម៉ូតូយកទៅជិះមិនតាន់ជួបបងមកសាសិនហៀសសម្លាញ់ចិត្តបាទអូយខ្ញុំមានលុយចូលរួម200ដាក់បានហ្មងដាក់បានអត់លុយក៏អត់អ្នកធានាអត់ទ្រព្យប្រចាំមិនច្បាច់ដល់កលឯកសារស៊ីមកទុកក៏យកម៉ូតូយកជិះបានដែរបាទធ្វើការសំណងឯកជនយកបានអូធ្វើការឲ្យធ្វើការទៅហៀចាកាលឡើងប្រកាន់កាងងាយចាប្រាក់ចំណូលបង150ប្រាក់ចំណូលបង150ដុល្លារចាប្រាក់ចំណូលបង150ដុល្លារឡើងទៅលើបងបាននៅតែជួក៏បងបានតែខ្លួនឯងក៏បងបាននៅកន្លែងធ្វើការក៏បងបានហើយសមាជិកនេះស៊ីបអ600 600ហូង600អត់តម្លៃ3000ដុល្លារក្រាស់3000ដុល្លារលក់តែមួយគ្រឿងហ្នឹងឯណា3000ដុល្លារក្រាស់បានមិនសល់តែមួយគ្រឿងហ្នឹងទេបង3000ដុល្លារក្រាស់លក់តែមួយគ្រឿងហ្នឹងទៀតឯងបើបងចង់ចង់ទៀងទៀតអត់មានទេបាទចង់បាន100មកចង់បានមកតួតម្លៃ3000ដុល្លារក្រាស់តានីអាចជួយបងរយៈពេល1ឆ្នាំមានស្លាកលេខហើយមានស្លាកលេខហើយរំលោះមួយខែត្រឹមតែ100ដុល្លារតែប៉ុណ្ណោះតានីមួយឆ្នាំបាទតានីជួយបងមួយឆ្នាំ15រំលោះមួយខែ90ដុល្លារស្រីចិនក្រមស្រីកែរៀងមកតោកណ្ដាប់ពន្ធតលាក់កុងតណាមិនតំប្រាននៅស្រុកខ្មែរអូបងឆ្ងល់ថាមិនក៏ដើរបង្ហាញមកតោតូចឹងមកតោតូចក៏មានដែរបងចាពួកមកតោធំចឹងអាចជិះកែដែរមកតោថ្មីអត់កង់ចាប់អកុយទី1តែពេលបងស្គាល់មកតោតូចច្រើនហើយចាអញ្ចឹងខ្ញុំចង់តែបង្ហាញតែម៉ូតូធំតែបងចង់មកម៉ូតូមកឯងក៏មានដែរមានទាំងអស់20ណាច់20ឡាន20ស្គប់2អេនីវេម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្កលេខមានជូតបងទាំងអស់សំខាន់ណាស់តែបងចង់បានសំខាន់ណាស់តែបងចង់បងរមួតឆ្ងល់កន្លែងណាឆាសួរឆ្ងល់កន្លែងណាតែសួរបាទឆាសួរតែសួរបងសួរតែអាចចង់សួរអស់អាចក៏នំសួរដូចក៏បែរតែខ្ញុំមិនចេះចាំយកឯកសារមកដាក់យកឯកសារមកដាក់គេស្រីប្រុសជិះបានគ្នាហៀសមាជិកឲ្យឡើយសួរអីទៀតបាទចង់មានឆ្ងល់ណាមួយសួរបងបងឆ្ងល់កន្លែងណាសួរកន្លែងហ្នឹងចង់មកម៉ូតូណាមួយជិះទៅប្រើប្រាស់ចង់មកម៉ូតូណាមួយជិះទៅជិះម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូឆ្កលលេខមានជូតបងទាំងអស់ជូតបងទាំងអស់តែឥឡូវសូមជិះជាមួយនឹង CB ប្រាក់បិជូនបងមើលបាទ CB ប្រាក់បិស៊ីសាំងទីជូតបងមើលទាំងអស់តែម្ដងឬក៏ចង់មក CB អូស្ត្រីសុន20បាទបងចង់មើលមួយណាដែរចង់មើលមួយណាឆ្លាក់ជាខមន្តសុខឬក៏ចង់មើលអេសឬក៏ចង់មើលនឹងចាឬក៏ចង់មើលអំថេឬក៏ចង់មើលអំស្លាស់អូយបាទឥឡូវប
បងចង់មើលម៉ូតូមួយណាចេះជួយបងមើលទៅអស់ពី750មក750កំពុងតែដាក់ការកំងហៀសមាំងចិត្តអីសិនតអីសិនតមានភាពម៉ូតូក្រុមហ៊ុនមានតអមខេងបងសមោខេតអមឌុកតិចអូខេហ្នឹងខេតអមឌុកគេតអមឌុកថ្មីកែហៀម៉ូតូនេះអត់តចាប់បកជាកាដែរហៀតតាតានេះជួនហៀ2ឆ្នាំ2019ម៉ូតូថ្មីចាក់ម៉ូតូក្រុមហ៊ុនអូទ្រីសចំតាមតាកំងនេះនេះគេអាចមករុករឿងដៃជើងរបស់ម៉ូតូនេះបានរសាតអត់តចាប់បកយើងជាអត់កាទេជំនួសអ្នកខែចំនួននេះបាយតម្លៃ3000ដុល្លារជើងមកហៀចាប់បានមកទឹក2000ដុល្លារឡើងមានជួនបងម៉ូតូនេះគឺជាប្រភេទម៉ូតូថ្មីកាត់តានេះ2ឆ្នាំថែបង7មុខបងបានបអជួនមកមួយទៀតស្រីប្រុសជាមកនៅគ្នាកាន់ឯកសារ3មុខបងធ្វើការតាក់ញាតបានសុផលព្រោះសារលិខិតបញ្ជាក់ប្រខែកាន់ឯកសារ2មុខបងរស់ស៊ីតាក់ញាតបានមកសុផលព្រោះសារមកទុកពីអូវតូថតចំឡងហើយបងយកទៅផ្ទះវិញអត់នឹងកលឯកសារស៊ីបងទុកសំបីតែមួយសន្លឹកទេបងការប្រាក់បងបាច់ខាត់តែការប្រាក់ថ្លៃទេការប្រាក់មាន175 176 177ស្មើនឹង1000ដុល្លារកាត់តា15ដុល្លារទៅ16ដុល្លារ100ដុល្លារកាត់1ដុល្លារជួយ60សេនបងប្រដាក់គេឈប់បាត់ការប្រាក់បងការប្រាក់បងនៅសល់តាំងប្រមាណគេកាត់ចោលសំបីតែ100លើខ្មែរពោះជា1000ក៏គេមិនចុះពីបងដែរសេ6 អអអនៅខាងនេះបាទហើយទៅព្រមទៀតជួយតម្លៃបានទេបងសេ6 អអតម្លៃវា5500ដុល្លារហៀសមាំងចិត្តស្រីសេបោស្រី2020តម្លៃ5500ដុល្លារ5000ដុល្លារលើយមអានេះសិនចាំមានតែ600អូអូនេះជំនួសនឹងកម្លាំង250សេសេស្រី020ដែលមានយើងអាចកំណត់ល្បឿនបានរហូតដល់3ល្បឿនសុំថោះនេះ5000ដុល្លារក្រាស់5000ដុល្លារក្រាស់បងចាប្រើប្រព័ន្ធ API ប្រាប់មិនស៊ីសាំងតិចបាទគាត់កាច់ទេបងចុះម៉ូតូនេះចុះតែជីកបានខែចាប់បងលុយបាទម៉ូតូស៊ីបោកំឡាំងកំឡុង250សេសេស្រី020ម៉ូតូកង់តេណាស្រីប្រុសជីបានដូចគ្នាឆ្នាំ2020បងកលែងកាន់លុយ3-4000ដុល្លារមកទិញម៉ូតូដូចមុននេះឆ្នាំ2020បងគឺជាសម័យកាលបងរមូតារមូតារក្សាការសម្ងាត់ជុំបងសូមបងតែខ្ញុំផ្ទាល់ក៏ច្បាក់គេដែរសូមបងតែខ្ញុំផ្ទាល់ក៏បងរមូតាបងខ្ញុំមិននិយាយថាខ្ញុំបងរមូបងដឹងទេថាបងរមូអត់ដឹងទេបងក៏ដូចខ្ញុំបងមិននិយាយថាបងរមូក៏គ្មានអ្នកណាដឹងទេថាបងរមូអូយសំខាន់តែកុំតែខ្វល់ពីពាក្យសម្ដីគេនិយាយលុយយើងតាចាលុយយើងតាំងសំងាយ3ដុល្លារក៏សល់សម្រាប់ការបងលុយដែរ3ដុល្លារទេបងចេះចែកលក់វិញសល់លុយដុំចេះសារចង់ដោសេរីចង់ដោសេរីចង់ជិះម៉ូតូថ្មីបានទៀតយកម៉ូតូចោលឲ្យម៉ូតូថ្មីក៏បានដែរចាំមិនអត់ស៊ីបអនេះរបស់ខែ100ដុល្លារជិះ8 5000ដុល្លារជាង6 ខែ100ដុល្លារជាងបងតែអ្នកជួយមក2ឆ្នាំថែមក7មុខបងបានបងជួយបងមួយទៀតបាទអូយចឹងស្អាប់ប្រព័ន្ធនេះក៏តែពេលធំដែរស៊ីបអកម្លាំងម៉ូតូនេះអាចកំណត់បានរហូតដល់3ល្បឿនមានល្បឿនខ្សាច់មានល្បឿនខ្លាំងមានល្បឿនខ្សាច់មានល្បឿនល្មមបាទ3ល្បឿនបងជឿអាចក្របត់កំណត់ល្បឿនបានតែលើល្បឿនខ្នងតែម្ដងអូយបងខ្ញុំកំពុងតែជិះនេះក៏ជាល្បឿនល្មមបាទអូយបាទបងមើលល្បឿនល្មមណាអូយបាទស្ទុះសាហាវមែនតើបងជាមួយនឹងស៊ីបអ250សេសេប្រើប្រព័ន្ធ API ប្រាប់មិនស៊ីសាំងតិចចាប់មួយស៊ី2ចាប់មួយស៊ី2អើមែនតើបងលុយមែនតើបងបងតោះគ្នាអូយបាទកាន់ឯកសារមកបងកាន់តែកដាស់ពី3ស្លឹកចូលមកបងម៉ូតូយកទៅជិះអូខេបាទមែន600 អូអូបង600អូអូអត់អេអេហេបាទ600អូប៉ុណ្ណាអត់អេអេហេអាប៉ុកម៉ៅការីតូន9ម៉ូតូកដាស់ប៉ុនម៉ូតូទៀតមកពីកង់ទៅម៉ូតូកង់ធនា09តម្លៃ5500 5500 5500ហើយចង់បច្ចេសហេបាទបងចង់ចុចទេបងចង់ឲ្យជីអត់បាទចង់ឲ្យជីអត់បងសេបអស្លាក់លេខថាសេបអស្លាក់ហែកឲ្យ3000ចឹងនេះកដាស់ប៉ុន5000ជាងបាទ5000ជាងបងប្រុសអាស្លាក់លេខឲ្យ3000ជាងអា5000អានេះអ5000ជាងបាទបងចង់តាមមួយណាបងយើងមួយណាបងឲ្យស្លាញ់មួយណាចង់មួយណាប៉ិនចិត្តមួយណាចង់មួយណាបាទនេះស៊ីអកំឡុង600អកំឡុង600អស្រី09ហៀសមាជិកម៉ូតូតលាក់អង្គតរមិនតន់ប្រាណនៅសុខខ្មែរស្រីតោះជិះបានដូចជិះបានលេខទាំងអស់បាទអូនបាទស្រស់ស្អាតជាមួយនឹងកំឡុង600អ600អតិចណាបងណាបាទតិចទេបងតិចគេបងតោះគ្នាបាទអូនបងចង់មកណាគាត់ចង់បានមកណាគាត់ចង់បានរបស់មកណាគាត់ចង់ទិញចលោសិតកាន់តែឯកសារ3មុខមកស្រីប្រុសជិះបានដូចគ្នាស្រី09ម៉ូតូលក្ខតលាក់ container អូបាទអូយបើសាក់ឡាមកតាក់មកបាក់កាពីបងបងចង់ម៉ូតូនេះចង់តែជិះបានមកខែចាប់6គេស្រីប្រុសជិះបានដូចគ្នាអូយបងបញ្ញាការល្ងាចនេះទៅយកម៉ូតូហើយបានស៊ី200 cc អូខេលោកយូបងបញ្ញាងក់ងក់លោកយូបងបញ្ញាងក់ងក់បាទក៏សួរថាស៊ីនេះកំឡុង1200មានអបងកំឡុង1200តម្លៃ10000ជាងឆាចូលពេក10000ដុល្លារជាងបងប្រុសអានេះខ្ញុំផលិតខ្លួនឯងបាទផលិតតែស្គាល់តែខ្ញុំទៅសេហ្វូតថែមអាយនិយាយទេណានិយាយទេបងមានតែ1000ទេបងស៊ីនេះកំឡុង1200 cc អត់មានទេបងអត់មានទេបងសម្រាប់ចិត្តទាំងអស់គ្នាបាទតើឲ្យឆ្ងាយកន្លែងនេះតើកន្លែងណាទៀតតើឡាជាកុំតើឡាជាសំណួរបាទតើឡាជាសំណួរជួបបងណាបងមានក្រុមមកក្រុមមកក្រុមស្រីក្រុមម្ដងបងសម្រាប់ចិត្តអូយបងចង់បានមួយណាបងយើងមួយហ្នឹងអាលោកយូមកងក់
ឆ្កលេខបងបានតកបងបានតកបងណែបងជួតតែកសោប3ស្រុកចូលមកបងបានម៉ូតូចូលតចេះគេខំបងណែមកច្បាច់មានលុយកមកច្បាច់មានអ្នកជំនាញមកច្បាច់មានទ្រព្យប្រចាំមកច្បាច់តកឯកសារស៊ីបងជួតចូលម៉ូតូចូលជីបានកាច់ឯកសារ3មុខ3មុខបងអាតែងឯងបានសុពលគ្រូសាលិខិតបញ្ជាក់ប្រាក់ខែកាច់ឯកសារ2មុខបងរស់ស៊ីអតសិមាន់មកសុពលគ្រូសាមួយមកច្បាច់មានលុយកមកច្បាច់មានអ្នកជំនាញមកច្បាច់មានទ្រព្យប្រចាំក៏ចូលម៉ូតូចូលតជីបានមិនតន់ជឿបងអាសាសិនមកសួរសិនបងសួរថាដល់កវ៉ៃដាក់ខ្ញុំមិនចាយចាំចូលឯកសារម្ដងបងខុសសុបាយទៅមកនភិកបងមិនដាក់ពាក្យបងនៅក៏បានទេបងកាន់តែកដា2 3ស្លឹកចូលមកបបាម៉ូតូចូលតជីហៀសសមាជិកបងចង់បានមួយណាមួយអូយអែមអែមមែនតើហៀចាកាន់តែកដា2 3ស្លឹកចូលមកបានម៉ូតូចូលតជីបានសម័យគេបងរមូលបងឆ្នាំ2020ឯងបងគឺជាសម័យគេបងរមូលតារមូលដែររសារការសម្ងាត់ជូតបងសុបាយគណៈចិត្តខាងបងក៏មិនដឹងដែរថាបងបងរមូលម៉ូតូណាមួយឬក៏បងស្ដាប់បងម្ដងពីតម្លៃម្ដងណាមួយឬក៏បងចង់ឃើញម្ដងណាមួយបងជួយតម្លៃជាខមមិនសួរបងណាបងម៉ូតូតូចម៉ូតូធំម៉ូតូអូតូម៉ូតូយ៉ាម៉ូតូដាលេម៉ូតូឆ្កលេខហាងប្រាក់សម្បត្តិរំលោះជើងបងបានទាំងអស់តាមបងរំលោះដែរបងគ្រាន់តែកាន់ឯកសារ2 3ស្រាក់មកបងបានម៉ូតូយឺជីបាយអេសិចពណ៌ខាងបាយអេសិចតម្លៃវាត្រឹមតែ5500ដុល្លារទេបងអេសិចកំណាំង 600cc ម៉ូតូកដាស់ហ៊ុនម៉ូតូទម្លាក់មក2កង់ទៅណាសារី2007បងណាសារី07បងរំលោះជើងបងត្រឹមតែ1ខែ100ដុល្លារជាងឯងបងមួយខែ100ដុល្លារជាងបងយកម៉ូតូយកទៅជីបានបងយកម៉ូតូយកទៅជីបានមួយខែចាំបងលុយឲ្យគេតាមហ្នឹងជាមួយនឹងហាងប្រាក់សម្បត្តិហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិជនគ្រប់គ្រប់គ្នាដែលចង់មកបងក្នុងនោះម៉ូតូចង់ទិញជាលើសិតចង់វាយដូរម៉ូតូ complete តាក់ទងជាមួយនឹងហាងបងអូនតាមម្ដងចង់បំមាន់ក៏ចង់បានអេសិចកាន់ឯកសារមកបងបងកាន់ឯកសារ2 3ស្ដឹកមកយកអេសិចយកទៅជីបានម៉ូតូតូចម៉ូតូធំម៉ូតូអូតូម៉ូតូយ៉ាម៉ូតូតាលេម៉ូតូឆ្កលេខហាងប្រាក់សម្បត្តិមានជូនបងទាំងអស់តាមម្ដងបាទក៏លុយមុនបងមាន3លក្ខខណ្ឌឯបងជឿរើសលក្ខខណ្ឌទី1បងមិនគាត់មានលុយចូលរួមចាប់ពី200ដុល្លារជាងបាទអូយបងកូកូអីគេអេសិចពួកខាងក្រោយក៏បងបងជួយឆាចូលភេបណាបងជួយឆាចូលភេបងចង់បានអេសិចបងជួយឆាចូលភេបងបាទអេសិចកំណាំងអេសិចកំណាំង 600cc ម៉ូតូកដាស់ហ៊ុនម៉ូតូទម្លាក់មក2កង់ទ័ររំលោះជួងបងត្រឹមតែ1ខែ100ដុល្លារជាងណា1ខែ100ដុល្លារជាងទេបងបងយកម៉ូតូយកទៅជីបានទេបងបាទបងយកម៉ូតូយកទៅជីបាន1ខែចាំបងលុយគេបងបាទបើបងចង់បានអេសិចតមានលុយចូលរួមខ្លះបងណាតមានលុយចូលរួមខ្លះបងបងជួយឆាចូលភេមកទៅបាទបងជួយឆាចូលភេបងណាបាទហុងម៉ា CB កម្លាំង 400cc ម៉ូតូកដាស់ហ៊ុនម៉ូតូទម្លាក់មក2កង់ទ័រតម្លៃវាត្រឹមតែ3000ដុល្លារគាត់តែប៉ុណ្ណោះរំលោះជើងបងត្រឹមតែ1ខែ90ដុល្លារទេបង1ខែ90ដុល្លារបងយកម៉ូតូយកទៅជីបានបងយកម៉ូតូយកទៅជីបាន1ខែចាំបងលុយគេបងមើលអាឃីវអាឃីវនឹងមែនបងបាទអាឃីវនឹងអេសិចបងណាអេសិចបងអូហូយបាទអេសិចកម្លាំង 600cc ម៉ូតូកដាស់ហ៊ុនម៉ូតូទម្លាក់មក2កង់ទ័របងចង់បងមកនេះក៏ចង់បានម៉ូតូណាមួយយកទៅជីចង់បានម៉ូតូណាមួយយកទៅប្រើប្រាស់កុំភ្លេចជាមួយនឹងហាងប្រាក់សម្បត្តិតាមបងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្រប់គ្នាសេវាកម្មបងរបស់មាន3លក្ខខណ្ឌឯបងជឿរើសលក្ខខណ្ឌទី1បងបងក៏មានលុយចូលរួមចាប់ពី200ដុល្លារជាងទៅ300ដុល្លារជាងបងដែរកសាមព្រឹកមួយថ្ងៃដាក់ថ្ងៃបានល្ងាចដាក់ល្ងាចបានស្អែកលក្ខខណ្ឌទី2បងបងក៏មានលុយចូលរួមចាប់ពី600ជាងទៅ700ជាងបងដែរកសាមមួយម៉ោងបានទៅយកជីលក្ខខណ្ឌទី3បងបងក៏អត់មានលុយសោះបងគ្រាន់រងចាំរយៈពេល2ទៅ3ថ្ងៃបងអាចយកម៉ូតូយកជីបានបងចង់ឃើញម៉ូតូណាមួយទៀតបើបងចង់ដឹងពីតម្លៃម៉ូតូណាមួយទៀតបងអាចខមមិនសួរបងអូនក៏បានឆាតចូលឲ្យក៏បានខតាមលេខទូរស័ព្ទក៏បានបងទីអបសសមានបងបងជួយឆាតចូលភេបងណាបងជួយឆាតចូលភេបងបងសែប៉ែតបងជួយឆាតចូលភេបងណាបងជួយឆាតចូលភេបងបាទឌុក019ម៉ូតូថ្មីកែតម្លៃវា3000ដុល្លារជាងណាម៉ូតូថ្មីកែ3000ដុល្លារជាង Honda CB តម្លៃវា3000ដុល្លារអឺ CB 400cc តម្លៃវា3000ដុល្លារជាងណា3000ដុល្លារជាងក៏មាន3000ដុល្លារស្ដើងក៏មាន2000ដុល្លារក្រាស់ក៏មានបងមានគ្រប់ម៉ូតគ្រប់ម៉ាកគ្រប់សេរីគ្រប់ពណ៌គ្រប់ម៉ូដែលបងជួយរើសតាមម្ដងអាយបងកាន់ឯកសារមកបងបានម៉ូតូយកជីបងចង់បានមួយណាបងកាន់ឯកសារយកមួយនឹងបងកាន់ឯកសារកូពី2 3ស្រឹកបងអាចយកម៉ូតូយកជីបានអឺ CB 400cc តម្លៃវាត្រឹមតែ2000ដុល្លារក្រាស់ដល់3000ដុល្លារស្ដាងមួយខែ90ដុល្លារបងយកម៉ូតូយកទៅជីបានរយៈពេលមានមួយឆ្នាំដល់4ឆ្នាំបងជឿរើសមិនថាបងចង់បងមួយខែ7មួយខែ8មួយខែ9មួយខែ100ជាងតាមសមត្ថភាពរបស់បងបងបងគេបាន6ខែបងមានសិតបងផ្ដាច់ពេលណាខែណាឆ្នាំណាក៏បានដែរបងរាល់ពេលតែបងបងផ្ដាច់គេជប់គិតការប្រាក់បងការប្រាក់បងនៅសល់ទាំងប្រមាណគេកាត់ចោលសូម្បីតែ100លេខម៉ាយពុះជា1000ក៏គេមិនយកពីបងដែរចុងបងមកតែក៏ចង់ឃើញម៉ូតូមួយណាទៀតបងជួយតម្លៃជាខមមិនសួរបងនៅខាងក្រោមបងចុចដឹងពីតម្លៃម៉ូតូណាមួយឬបងស្អប់អូមតំពីតម្លៃម៉ូតូណាមួយបងជួយតម្លៃជាខមមិនខាងក្រោមសួរបងបងបាទជាមួយនឹងហាងប្រាក់សម្បត្តិដែលមានទីតាំងនៅបណ្ដោយផ្លូវភ្លឺសាអូនីសីទល់មុខនឹងសាលាសង្កាត់បឹងផលិតទីហៅហាងឈ្មោះប្រាក់សម្បត្តិ
ือจะห้างได้ลุ่ยแตงมาโตลุ่ยแตงก้นอับเพียบลุ่ยแตงสมุนจัดจุนอับเตจงกรุบกรุบเนี่ยได้จังมาบังรำมือมาโตจังตีจีเลยซอกจังไวเดอร์มาโตก็มีแต่ต้องช่วยนางห้างพระองค์ตามลงบาทเซบมูนอยเซเซตลายเวียดตรำใต้ผมใบปอนตลาเชียงมวยไทยตรำใต้ปีร้อยตลาเชียงใต้ปนังบองเยอะมาโตเยอะจีบ้านบองเยอะมาโตเยอะจีบ้านมาขายจำบองเลยเกบงบองเกบ้านผมใบแค่บองมีสัตบองตัดบองสันซ้ำเมื่อไงตรำใต้ปีตลาตะใบตลาใต้ปนังบองบ้านโตเยอะจีบองสันซ้ำบ้านปีน้ำบองบ้านโตมวยจีนายเมียงการสัตชุมบองการกิสระเลยกระดาษชุมบองตรำเตยตันบองมาโตมาตะโพนเตยจุมอยอยากเป็นมวยน้ำมาโตทำไมพอเนี่ยจุมอยอยากเป็นปีน้ำเป็นตันบองบ้าเข้มจีเนลุลูกแต่แต่ออสเพอร์ครูซาบองเนี่ยลูกแต่ออสเพอร์ครูซาบองเยอะตัดเงินบ้านสวัสดิ์ตำนานมาบองบองการในกระซาปีหมกน้ำมันหมกมันโตเยอะชีบองจองมันมวยหน้าบองมวยเยอะมวยนั่งบองจองบามโตโต้บองเยอะมาโตโต้บองจองบามโตทอมบองเยอะมาโตทอมบองจองบามโตดัลเล่บองเยอะมาโตดัลเล่บองจองบามโตองแย่บองเยอะมาโตองแย่มีกรุบโมกรุบมากรุบสีกรุบพ่อกรุบมาได้บงชื่อได้บงครอนแต่การเอกสารมาบงบามาโตอยู่ที่บงจองบานมวยหน้าบงการเอกสารเยอะมวยนั่งมีกรุบโมกรุบมากรุบสีกรุบพ่อกรุบมาได้บงชื่อตามดองชื่อมวยหนังห้างประสมัติคือจะห้างงานลุ่ยแตงมาโตลุ่ยแตงคนละเพียบลุ่ยแตงตัวมุกจัดจุนอ่ะเตจงกรุบกรุบเนี่ยลายจังมาบังรำมือมาโตจังเต้นจีเลยซอกจังไวเดอร์มาโตคอมพลีทจัดดองชื่อมวยหนังห้างพ่อโอนตามดองในแลสกูปี้สรีส่วนไปห้างพ่อโอนนินชินบอลต่างอ่ะไม่ขายจะสมัครไปสมัครการเซบงบามโตอยู่ชิมันป่ะบองสายมือนาบองเดี๋ยวมือนั่งสร้างส่วนไปรวมรู้จุดบอลตามตามขายไปสับลาแต่การสับลาตาปนอ่ะบองโยมาโตอยู่ชิมันจังบอมบอลในความมีจังงานมวยบองไอ้ขมันสูบโอนมาเหมือนนะบ้าจูบไปเสริมสมบัติมวยตลาดเบียร์ปีป้อนตลาดเชียงมันนับปีป้อนตลาดเชียงมวยคลายการสดตลาดใต้ปัตตานีบองเยี่ยมมาโตเยอะฉีดานบองบองจอมบ้านมวยหน้าบองเยอะปวนมวยนั่งมีนชามปล่อยบองเฉลิมเหมือนเต้นมันทำบองจอมมาปอกกระห้องปอกตักสมบัติมาปัวไอ้กับโอมีนมันนับปัวไอ้กับโอมีนบองบองจอมบ้านปัวมวยหน้าบองเยอะปอมเหมือนนั่งบองจอมบ้านมามวยหน้าบองเยอะมวยนั่งตามบองมีกรุบโมกรุบมากรุบสีกรุบปอกรุบมาได้บองเฉลิมไอ้บองการเอกสารก็ปีปีใบสักมาบองบ้านโตเยอะฉีบองมาโตซินมาโตออริจินอลเชียร์ประเภทมาโตดักครัมฮอตตันในชุดบอมตังไฮห้างประสมบัติตันในชุดบอมตังเตียตามดองบ้าในส่วนภัยกับเมียนและส่วนภัยกับเมียนอ่ะสร้างส่วนภัยกับเมียนมีกรุบโมกรุบมะกรุบสีกรุบปอกรุบมาได้วงเจริญตามดองบองเชื่อมวยในห้างประสมบัติคือจะห้างในลู่แตงมาโตลู่แตงก้นอับเพียบลู่แตงสมุนจัดจุนอ่ะเตจงกรุบกรุบเนียบได้จังมาบังสำรวจมาโตจังติ้งจะเลยสัตจองไวเดอร์มาโตกำลังเตะตองชุมวิทย์ห้างปองตามดองมาดูส่วนอับเพียบหลายเวฟปีปอนลาสลางบองซีบีบุญหน่อยเซ่เซ่ตลายบีบีป้อนน่ะละครับใบป้อนน่ะละดังตาปนองบองเยอะมาโตเยอะตะกี้บ้านบองบองสายมวยนางบองเยอะมวยนั่งบองสายมาโตโต้บองเยอะมาโตโต้บองสายมาโตทอมบองเยอะมาโตทอมบองสายมาโตดัดเล็กบองเยอะมาโตดัดเล็กบองสายมาโตอ่องยาบองเยอะมาโตอ่องยามีกรุบโมกรุบมากกรุบสีกรุบปอกกรุบมาได้บองเจอสามดวงบองทเวกาโต้บองทเวกาทอมบองรอสีโต้บองรอสีทอมอาดับเปียบบองกำลังบานต่างออตันดวงจมูกนึงสถานการณ์บองจำนวนมีใบและคันในบองเชื้อเรื่องและคันที่มวยบอมบอลในเกาะมีเลยโชว์รวมจับปีปีรอยแต่ละเชียงเตอร์ใบรอยแต่ละเชียงบองได้กระซาบประมาณไงบ้านไหนด่างไหนบ้านใต้และคันที่ปีบอมบอลในเกาะมีเลยโชว์รวมจับปีแบบมวยรอยเชียงเตอร์แบบปีรอยเชียงบองได้กระซาบมวยมังบางโตอยู่ชีและคันที่ใบบอมบอลในเกาะต่างมีเลยซอกบองครองรองจำอย่าเปปี้จะใบไทยบางอาเยอะมาโตเยอะแต่ชีบานบองบองจ้องบานมวยหน้าบองเยอะมวยนั่งบองจ้องบานโตโต้บองเยอะมาโตโต้บองจ้องบานโตทอมมวยเยอะมาโตทอมมีกรุบโมกรุบมากรุบสีกรุบปอกรุบมาได้บองเจอตามดองชื่อมวยหนังห้างประสมบัติคือชื่อห้างร้านลุ่ยแตงมาโต้ลุ่ยแตงก้นอับเพียบลุ่ยแตงสมุนจัดจุนอัตเตจงกรุบกรุบเนี่ยได้จ้องบังกระดูกมาโต้จ้องติงเจอสัตว์จ้องไวเดอร์มาโต้คอมเพล็กซ์แต่ต้องชื่อมวยหนังห้างโอนบองจ้องบานซีบีบองอยู่ซีบีบองจ้องบานซีบอบองอยู่ซีบอบองจ้องบานมวยหน้าบองอยู่มวยนั่งบองจ้องบานแอร์ดับแรมบองอยู่แอร์ดับแรมบองจ้องบานอัมทีบองอยู่อัมทีบองจ้องบานแกว่าบองอยู่แกว่าบองจ้องบานซีบีบองอยู่ซีบีบองเมียนกรุบโมกรุบมาจุ่มบอลต่างออตามลงได้ได้ห้างประสบัติเมียนตีจังในบรรดาเพลิงพลุซาโอดิไซตัวมุกตั้งสลาสังกัดบังเปิดยี่ห้าห้างชุมประสบัติห้างในลู่แตงมาโต้ลู่แตงคนอับเพียบลู่แตงสมุจัดจุ่มอัตเตจงกรุบกรุบเนี่ยได้จังมาบังทำรูมาโต้จังติงจืดจังติงจืดเชิดจังไวเดิมโต้คอมพลีตจะต้องชุมในห้างโอนตามลงมาบังบอลในกัดได้ก่อจังมามวยหน้าบังการในกระซามาบงจังสับมวลก็มีจุดงอปีปัญหาตัวหนามุ้ยคือบองสับปมตอนปีน้ำลายตัวหนามุ้ยบองจุดชาจบให้คอตามไปตัวสามบองโอนสมทุกกะบัดลายแต่ปนเลยเอาคนด่าติดจนชาไม่ได้ใจใจความกระดับห้างประสมบัติก็โดยจุดให้ตัวตึมตัวชอบออกที่บองชุนปอบองรอซีมีมังกรุบนี่จุกนี่ในลายวิดโอเปิดเก่าออกที่บองนะเอาคนจะบองออก